ជំរាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ការវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជា Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតវីដេអូសន្ទរាទៅដល់ទីណាការផ្លាស់ប្ដូរទៅដល់ទីនោះប្រិយមិត្តទី1សូមស្វាគមន៍ធ្វើល្អជានិច្ចណាកូនអក្សរថៃច័ន្ទលក្ខជាយូហេងតាន់ហ៊ីជីសុកវីយូនៃហានកំសួរក្រណបៈសុកអេសានផៃសិផានគីមណេងហ្វៃនិងហនម៉ាណេតនៅព្រៃចមិត្តអតីជាច្រើនទៀតច័ន្ទធឿននិងស៊ូនីច័ន្ទសុភីបជំរាបសួរព្រៃចមិត្តទាំងអស់យូតេងដេកផ្ទះឈ្នះឯងមរៀមដៃស្អាតខ្ញុំសូមលើកយកនៅរបៀបរៈជជែកនៅថ្ងៃនេះដូចតទៅរស្មីនិងសសាងយុគម៉ៅរិទ្ធិខេងឈុំបាទនិងយ៉ាពីរីមិចសៃមសុធីរីច័ន្ទលក្ខជាទី1គឺការណែនាំប្រធានបទនិងការជជែកជាមួយនឹងប្រិយមិត្តទី2បកស្រាយប្រធានបទនិងទី3សំណួរចម្លើយបញ្ហាផ្សេងផ្សេងបាទអូនទូចវណ្ដារីនិងភេសមុទ្របសិនជាមានសំណួរចម្លើយយ៉ាងណាសូមប្រិយមិត្តបាទយ៉ាន់មូលីកាឧត្តមលើកទៅចំណុចទី3ហើយដូច្នេះសូមប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតឲ្យបានសុខសាយជាពិសេសនៅបងប្អូនប្រជាជនកម្ពុជានៅទីជនបទខេត្តស្រុកស្រែចម្ការដែលសម្រាប់ចិត្តបោះចោលទូរទស្សន៍គណៈបកប្រជាជនកម្ពុជាហើយមកចាប់យកទូរទស្សន៍សោណារាដែលជាការផ្សាយផ្ទាល់អត់កាត់តអត់ប្រឌិតអត់មានខ្លែងបន្លំអ្វីទាំងអស់បើនិយាយសំឡេងបែបណាគឺរੂកបែបហ្នឹងហើយអញ្ចឹងប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតបាទប៉ាន់ប្រូនិងសុខឿនអ៊ូសុភាឆន្ទៈកូនខ្មែរ Drama SB បាទសុភាឆន្ទៈកូនខ្មែរយុវជនល្អនៅប្រទេសកូរ៉េអមរាខ្មែរសុបិន US បាទជំរាបសួរនិងសេលីនដាគឺសែមសុធីរីដុកទ័រសូណារ៉ូបាទមេនីពៅបាទដេកផ្ទះហាផាត្រិកលីសែមយុទ្ធធីរីប្រិយមិត្តប្រធានបទថ្ងៃនេះគឺជាចំណុចសំខាន់និងជាចម្លើយដែលប្រិយមិត្តតែងតែឆ្ងល់ថាតើរបបផ្ដាច់ការក្រោយបុណ្យបោះឆ្នោតនឹងត្រូវស្លាប់ដោយរបៀបណាណែខ្ញុំជឿថាប្រិយមិត្តច្បាស់ជាចង់ដឹងនៅចំណុចហ្នឹងអញ្ចឹងដើម្បីឲ្យប្រិយមិត្តជ្រាបច្បាស់នៅចំណុចនេះប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតខ្ញុំនឹងបញ្យលប្រិយមិត្តអំពីដំណាក់កាល5យ៉ាងដែលបញ្ជាក់ថារបបផ្ដាច់ការក្រោយបុណ្យបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាស្លាប់តាម5ដំណាក់កាលតើដំណាក់កាលនោះអ្វីខ្លះនេះសូមបញ្ជាក់ថាគឺជាបទវិភាគចិត្តាយ៉ាន់និមលនិងច័ន្ទវិរៈបាទគឺជាបទវិភាគរបស់ខ្ញុំហើយមិនមែនជាការសិក្សាស្រាវជ្រាវតាមបែបស្ថិតិអ្វីទេបទវិភាគដែលឆ្លុះបញ្ចាំងអំពីស្ថានភាពពិភពលោកនិងស្ថានភាពប្រទេសកម្ពុជាពាក់ព័ន្ធជាមួយនឹងសកលភាវូបនីយកម្មមុននឹងឈានចូលទៅដល់នៃការបកស្រាយប្រធានបទនេះសុកអេសានផៃស៊ីផានដេកផ្ទះនិងនាកដេកម្រាមដៃស្អាតសៅវិមានខ្ញុំមានរឿង3អស់សំណោចរឿងទី1រឿងខ្ញុំឆ្លើយតបកាលពីម្សិលមិញសារវ៉ាន់និងអានីគីណេងណប់ណែមបាទច័ន្ទជូសេប
មានសហគមន៍ខ្មែរអ៊ីស្លាមគាត់ដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិគាត់បានផ្ញើរូបថតសហគមន៍ខ្មែរអ៊ីស្លាមមាន3រូបបាទហើយមានប្រិយមិត្តមួយរូបដែលគាត់តែងតែទស្សនាការផ្សាយផ្ទាល់របស់ខ្ញុំហើយ2រូបទៀតជួនកាលគាត់ចូលមើលផ្ទាល់ប៉ុន្តែគាត់ខ្លះគាត់អត់បានមើលផ្ទាល់ទេគាត់មើលវីដេអូគាត់បានផ្ញើរូបថតមកខ្ញុំប្រហែលជា 4-5 សន្លឹកគាត់បានប្រាប់ថានៅសហគមន៍របស់គាត់នឹងត្រូវបានគណៈបកប្រជាជនដែលមានមេខ្ចលរបស់គេនឹងហៅឲ្យទៅឈរអមក្បួនឈរអមក្បួនគណៈបកប្រជាជនកម្ពុជាខ្ញុំលើកនៅចំណុចនេះប្រិយមិត្តដើម្បីចង់បញ្ជាក់ប្រាប់ប្រិយមិត្តថាអ្វីដែលគណៈបកប្រជាជនកម្ពុជាធ្វើសុទ្ធតែជាការសម្ដែងទាំងអស់មិនមែនជាការស្ម័គ្រចិត្តទេធម្មតាការសម្ដែងគឺតែងតែបានលុយប្រិយមិត្តមើលតារាចម្រៀងមើលគេលេងល្ខោនមើលគេថតកុនមើលគេលេងសៀកឲ្យតែសម្ដែងគឺបានលុយហើយថ្ងៃនេះខ្ញុំបានសរសេរអត្ថបទមួយពាក់ព័ន្ធជាមួយនឹងការសម្ដែងរបស់គណៈបកប្រជាជនដែលខ្ញុំធ្លាប់លើកហើយវាជាការពិតខ្ញុំក៏ធ្លាប់ត្រូវបានគេបង្ខំអង្វរបង្ខំមិនមែនភ្ជង់កភ្លើងបង្ខំទេអង្វរបង្ខំ4លើកឲ្យចោះចូលជាមួយនឹងគណៈបកប្រជាជនកម្ពុជាមែនទេដោយគេយកការងារមកគម្រាមកំហែងប៉ុន្តែខ្ញុំបានសម្រេចចិត្តយ៉ាងច្បាស់លាស់មួយថាតើខ្ញុំរស់នៅក្រោមសម្ពាធផ្លូវចិត្តក្បត់ឧត្តមគតិមនសិការអត់សេរីភាពដើម្បីតែតពីប្រាក់ខែឬក៏ខ្ញុំត្រូវការរស់ប្រើប្រាស់ជីវិតឲ្យមានអិសរិយភាពសេរីភាពម្ចាស់ការខ្លួនឯងហើយមិនរណបក្បត់ឧត្តមគតិខ្ញុំជ្រើសរើសយកវិធីមិនក្បត់ឧត្តមគតិប្រិយមិត្តរស់បែបនឹងមានសេរីភាពជាងរស់នៅក្នុងសម្ពាធផ្លូវចិត្តណែអានេះគឺជាចំណុចមួយហើយរូបថតហ្នឹងណាខ្ញុំមើលហើយខ្ញុំផ្ញើរូបសោចទៅវិញតឡាំរូបថតបងប្អូនខ្មែរសហគមន៍អ៊ីស្លាមគេឲ្យទៅឈរគេឲ្យទៅឈរទទួលគណៈបកប្រជាជនណាវីដេអូទៅទៀតមានវីដេអូផងមានរូបផងអានេះហែជាតែហែទៅបាទរឿងចម្លែក2យ៉ាងប្រិយមិត្តដែលខ្ញុំប្រៀបធៀបរវាងអាការសម្ដែងនិងអាការដែលផុសចេញពីចិត្តអ្នកហែជាតែហែទៅវាអត់អ្នកហែវាអត់ស្ូវមានប្រតិកលាជាមួយអ្នកឈរទេហើយអ្នកឈរនោះមុខឲ្យស្អុយស្អុយចឹងទៅឈរដល់ខ្លះកវីតុងដែរមានគេកេះប្រាប់ថាកវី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 គេដែរកវីចឹងដោយសារអីដោយសារវាអត់ផុសចេញពីទឹកចិត្តអានឹងចំណុចទី1ចំណុចទី2ក្បួនមិនទាន់ទៅដល់ផងមនុស្សទៅឈរចាំមុនវាមិនដែលអានឹងយើងដឹងតែសំដែងព្រោះឥឡូវនេះគេចាប់ផ្ដើមហើយដោយមើលទៅមានការរិះគន់ថាហេបាក់នឹងណាដូចដែលខ្ញុំលើកឡើងកន្លងមកនឹងគឺមនុស្សឈួតរំលឹកឡើងវិញដេកផ្ទះម្រាមដៃសាទការហែក្បួនដោយគ្មានគូប្រកួតប្រៀបដូចហែសពហើយអ្នកទៅឈោខូចរិស័យប្រិយមិត្តក្បត់ណាហ្នឹងខូចរិស័យគឺក៏ដូចការមកមើលគេហែសពចឹងហែសពវាអត់ត្រូវការឲ្យសពនឹងរស់ទេយកទៅបញ្ចុះហើយដោយគ្មានគូប្រកួតវាអត់ត្រូវការឈ្នះចាញ់ទេវាត្រូវការតែល្អមើលជិះបោកលុះខ្សាច់ចំណុច2ហ្នឹងវាមានមនុស្សឈរមុខស្អុយហើយមនុស្សទៅចាំក្បួនមុន
ហើយមានគេមេគេដើរ control ដោយសារគេឆ្លើយតបឬឬយើងនិយាយថានៃគណៈបកប្រជាជនហើយអត់មានអ្នកអត់មានអ្នកស្វាគមន៍អញ្ចឹងគេឲ្យប្រជាជនទៅស្វាគមន៍ប៉ុន្តែឥឡូវយើងមើលហេតុអីបានយើងថាគណៈបកសង្គ្រោះជាតិក្បួនចាប់ផ្ដើមតែ10អ្នកទេតែបាន1គីឡូម៉ែត្រមនុស្សនឹងឡើងដល់1000អ្នកហើយមនុស្សកំពុងតែហូបបាយតលាក់ស្លាប់ព្រីរត់ចេញមកណែអានេះនិយាយការពិតណាមនុស្សកំពុងតែហូបបាយតលាក់ស្លាប់ព្រីរត់ចេញមកមនុស្សកំពុងតែងុយទឹកណាខ្លះព្រីបងុយទឹកឯងទុកសិនទៅដោយសារអីដោយសារក្បួនគណៈបកសង្គ្រោះជាតិនឹងលឺសំឡេងលឺសំឡេងហែវកវកវកមនុស្សចេញមកតែម្ដងវាមិនមែនទៅចេញឯណាឈោដូចបុនកឋិនទេលោកអើយណែខ្ញុំឃើញរូបហ្នឹងគេដាក់សហគមន៍ខ្មែរឥស្លាមមកហើយម្នាក់ម្នាក់មុខវាមានមុខ3ប្រភេទមុខអ្នកខ្លះគេអបអទៅតិចចំនួនតិចណែហើយមុខអ្នកខ្លះហ្នឹងមុខធម្មតាដូចជាមកឈោឲ្យបានលុយហើយយកទៅវិញហើយមុខអ្នកខ្លះហ្នឹងមុខឲ្យស្អុយមុខឲ្យស្អុយហើយមូលហេតុអីហើយចុះបើទៅបង្ខំគ្នាឲ្យឈោហើយចុះមិនទៅដឹងឲ្យគេបង្ខំទៅធ្វើអីចុះដឹងតែខ្មែរយើងរាល់ថ្ងៃហ្នឹងគេខ្លាចប្រទេសខ្មែរយើងនឹងប្រជាជនខ្លាចអញ្ចឹងបានជាគណៈបកប្រជាជនយកអាការបន្លាចធ្វើអាជីវកម្មយកអាការបន្លាចនឹងធ្វើអាជីវកម្មហើយគណៈបកប្រជាជននឹងប្រើប្រាស់ការជួលបន្លាចហើយនឹងជួលហេតុដូច្នេះហើយបានជាការចែកផ្សាយវីដេអូសន្ទរាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះហើយឈប់ខ្លាចអានេះរឿងទី1បាទរឿងទី2មានគេនិយាយថាអញ្ចេះខ្ញុំនិយាយដដែលទេគេថាអេឯងខ្ញុំពាវនាវឲ្យគេដែលដេកផ្ទះហ្នឹងបើឯងខ្លាំងមកស្រុកខ្មែរមកអំពាវនាវមកអាគណៈបកប្រជាជនគេខមមិនចឹងហើយគេផ្ញើមកខ្ញុំប៉ុន្តែសុំតែខ្ញុំមិនចង់តបអីទេគាត់ថាអញ្ចេះខ្ញុំឲ្យជាគំនិតទៅដល់ប្រិយមិត្តបើមានគេថាអញ្ចឹងប្រិយមិត្តអាចឆ្លើយតាមរបៀប3យ៉ាងទី1ប្រិយមិត្តមិនបាច់ឆ្លើយទេព្រោះអានឹងនេះវាអត់គេអត់ត្រូវការចម្លើយទេយើងមិនបាច់តបតក៏បានទី2ប្រិយមិត្តឆ្លើយតាមការយល់ឃើញរបស់ប្រិយមិត្តព្រោះអានឹងយើងឃើញច្បាស់ហើយទី3គឺអញ្ចេះអ្នកខ្លាំងមាន2ប្រភេទនៅក្នុងបរិបទប្រទេសកម្ពុជាបច្ចុប្បន្នហើយអ្នកកំសាកអ្នកខ្លាចមាន2ប្រភេទយើងកុំថាកំសាកអ្នកខ្លះគេមិនកំសាកឯងគាត់ថាគេខ្ជិលអ្នកខ្លាំងមាន2ប្រភេទប្រិយមិត្តប្រភេទទី1អ្នកជាប់គុកហេតុនេះបានថាអញ្ចឹងចុះស្មានតែយើងនឹងហ៊ានប្រឈមជាមួយហ៊ុនសែនបើដឹងតែហ៊ុនសែននឹងសាហាវព្រៃផ្សៃគម្រាមចាប់ចងចាប់ដាក់គុកហើយមនុស្សនៅតែហ៊ានធ្វើទៀតអានឹងហៅអ្នកខ្លាំងអ្នកខ្លាំងទី2គឺអ្នករត់អ្នកចាក់ចេញពីប្រទេសដូចសនារានេះមូលហេតុអីពីព្រោះមនុស្សល្ងង់មនុស្សឈួតដើរជន់មីនហ៊ុនសែនជាមីនបើជន់វាផ្ទុះងាប់អានឹងអ្នកខ្លាំងទី2ណាចុះអ្នកខ្លាចពីរប្រភេទមានអីខ្លះអ្នកខ្លាចមានតែពីរប្រិយមិត្តក្នុងបរិបទខ្ញុំអត់និយាយសម្រាប់អនាគតឬក៏អតីតកាលទេអ្នកខ្លាចមានតែពីរគត់គឺអ្នកបិទមាត់និងអ្នកចោះចូលតិចខ្ញុំនិយាយលេងដែរសំបីតែខ្ញុំហ្នឹងមិននៅស្រុកខ្មែរខ្លាចដូចគ្នាហ្នឹងមិនចឹងអើឲ្យបើមិនបិទមាត់មកនិយាយលោឡាឬនៅស្រុកប្រាំងហ្នឹងឲ្យមិនទៅជួបលោកប្រធានកម្មសខាឬក៏មិនទៅជួបកែមលីហ៎នេះប្រិយមិត្តណាខ្ញុំអត់បន្ទោសបងប្អូននេះប៉ុន្តែខ្ញុំថាសុំបីតែខ្ញុំទឹកដហើយខ្ញុំខ្លាំងហើយបានជាខ្ញុំមកដល់ទីនេះបើបងប្អូននៅក្នុងស្រុកបងប្អូនខ្លាចបិទមាត់ទី1គេនឹងត្រូវបិទមាត់ហើយទី2ចោះចូលអាអ្នកខ្លាចមានតែអ្នកបិទមាត់ឲ្យចោះចូលតែប៉ុណ្្នឹងឯងហើយចោះគេជិះឃើញអាអ្នកជាប់គុកអានឹងអ្នកខ្លាំង
អ្នកខ្លាំងហើយបាទហើយមួយទៀតយើងយកគំរូតាមវិរៈភាពដ៏អង្អាចក្លាហានរបស់សម្ដេចតេជោណាគាត់រត់ចោលស្រុកមុនគេរត់ទៅស្រុកយួនប្រះអាយុទេមិនរត់ទៅរំដោះទេអានឹងដោយសារតែយួនវាយចូលមកចាប់គាត់ឲ្យមកកាន់អំណាចគ្មានទៅរំដោះអីទេបាទចំណុចដឹងចំណុចទី3មែនទេមានគិសួរខ្ញុំពាក់ព័ន្ធជាមួយនឹងថាអើតើចាំមើលក្រោយបុណ្យរបស់ឆ្នោតគណៈបតិជនគេថាតើស្លាប់ដោយវិធីណាណែចាំមើលក្រោយបុណ្យរបស់ឆ្នោតហើយខ្ញុំសូមលើកចំណុចនេះយកមកធ្វើប្រធានបទសំខាន់នៅថ្ងៃនេះតែម្ដងមាន5ដំណាក់កាលប្រិយមិត្តដែលជាការវិភាគរបស់ខ្ញុំបញ្ជាក់ថាក្រោយបុណ្យរបស់ឆ្នោតគណៈបកប្រជាជនកម្ពុជានឹងស្លាប់តាមដំណាក់កាលបន្តិចម្ដងបន្តិចម្ដងហើយរហូតទៅជាស្លាប់ទាំងស្រុងជ័យជំនះបានមកយើងពិតប្រាកដតែម្ដងប្រិយមិត្តសូមshare វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតដើម្បីឲ្យប្រិយមិត្តដឹងថាតើរបបផ្ដាច់ការក្រោយបុណ្យរបស់ឆ្នោតស្លាប់ដោយវិធីណាដូចតទៅបាទខីនាងនិងស៊ីតាដាដាដំណាក់កាលទី1ប្រិយមិត្តចាំណា share ទៅឥឡូវនេះគណៈបកប្រជាជនក្រោយបុណ្យរបស់ឆ្នោតនឹងស្លាប់ជាបន្តបន្ទាប់តាមរូបភាព5ដំណាក់កាលជាទស្សនៈរបស់ខ្ញុំដំណាក់កាលទី1ខុសដំណាក់កាលទី2ផ្ដាច់ដំណាក់កាលទី3ទប់ដំណាក់កាលទី4ឯកោដំណាក់កាលទី5ដាច់ខ្ញុំនឹងប្រើពាក្យបើណាប្រើពាក្យខ្លីៗមួយម៉ាត់ឲ្យនឹងបកស្រាយតាមក្រោយដំណាក់កាលទី1ខុសខុសនឹងខុសអ្វីខុសច្បាប់ខុសច្បាប់ដោយសារតែវាជាបុណ្យបោះឆ្នោតមិនមែនជាការបោះឆ្នោតបើវាខុសច្បាប់ពិភពលោកអត់ទទួលស្គាល់ណែអញ្ចឹងធ្វើដូចម្តេចដើម្បីឲ្យរដ្ឋាភិបាលផ្ដាច់ការបុណ្យបោះឆ្នោតនឹងខុសច្បាប់ទី1គណៈបកសង្គ្រោះជាតិបានចែងនៅសកម្មភាពច្បាស់ពីចំណុចច្បាស់ទី1គឺដេកផ្ទះឈ្នះឯងម្រាមដៃស្អាតមានន័យថាកុំទៅបោះឆ្នោតទុកឲ្យជនផ្ដាច់ការយកកៅអីតែម្នាក់ឯងទៅកុំទៅជួយសង្គ្រោះជនផ្ដាច់ការឲ្យសោះដោយបកអាយ៉ងអញ្ចឹងដំណាក់កាលទី1មុនបោះឆ្នោតដេកផ្ទះដំណាក់កាលទី2ក្រោយបុណ្យរបស់ឆ្នោតគឺយុទ្ធនាការនៅដដែលអត់ឈប់ទេយុទ្ធនាការយើងមិនឈប់ទេយុទ្ធនាការមិនទទួលស្គាល់ជាអន្តរជាតិនិងសូមឲ្យអង្គការសហប្រជាជាតិដកកៅអីក្នុងអង្គការសហប្រជាជាតិណែអានឹងច្បាស់ហ่ะអញ្ចឹងដំណាក់កាលទី1គឺខុសច្បាប់យើងត្រូវធ្វើរដ្ឋាភិបាលខុសច្បាប់តាមរយៈកុំទៅបោះឆ្នោតដំណាក់កាលទី2ដែលខ្ញុំថាដំណាក់កាលផ្ដាច់ផ្ដាច់នឹងទៅពេលដែលរដ្ឋាភិបាលខុសច្បាប់ពិភពលោកនឹងផ្ដាច់ទំនាក់ទំនងផ្ដាច់ទំនាក់ទំនងយើងត្រូវដឹងថាសេដ្ឋកិច្ចកម្ពុជាយើងចេញមកពី3ប្រភពសំខាន់សំខាន់ទី1កម្ចីបរទេសណាទី2វិតនភ័ណ្ឌនាំសម្លៀកបំពាក់ចេញរោងចក្រកាត់ដេរទី3គឺ
ទេសចរប្រាសាទអង្គរវត្តហើយបន្ទាប់បន្សំគឺប្រជាជនផ្ញើលុយពីខាងក្រៅប្រទេសទៅអញ្ចឹងនៅពេលណាដែលរដ្ឋាភិបាលខុសច្បាប់ខ្ចីលុយគេអត់បាននៅសល់តែចិននេះណ៎នេះហើយក៏គេដកអនុគ្រោះការនាំចេញឬក៏គេផ្ដាច់ណែវិស័យកាត់ដេរអានឹងគឺបាត់បង់ចំណូលជាតិអញ្ចឹងនៅសល់តែណានៅសល់ចិនអានឹងយើងលើកយកទៅវិភាគលើកយកទៅចំណុចក្រោយទៀតខ្ញុំនិយាយរឿងផ្ដាច់សិនចំណុចទី3នៅពេលណាដែលគេផ្ដាច់ឈប់ទំនាក់ទំនងហើយរដ្ឋាភិបាលត្រូវទប់នឹងគឺយ៉ាងម៉េចទប់សភាពការនឹងទប់តាមបែប2របៀបទី1ទប់សេដ្ឋកិច្ចទី2ទប់គោលនយោបាយការទូតដើម្បីទទួលស្គាល់ភាពស្របច្បាប់តែប៉ុណ្ណឹងអញ្ចឹងបានចិនសរសើរឬក៏ចិនលើកទឹកចិត្តហ៊ុនសែនឲ្យលួតជ្រោះចិនតែហ៊ុនសែនខ្លាំងណាប្រទេសតូចប៉ុណ្ណឹងហ៊ានប្រយុទ្ធជាមួយនឹងសហគមន៍អន្តរជាតិអានឹងលួតជ្រោះទៅចិនប្រាប់ថាលួតជ្រោះទៅហ៊ុនសែនខ្លាំងណាប៉ុណ្ណឹងហ៊ានផ្លោះជ្រោះពេជ្រនិលហ៊ុនសែនថាអឺត្រូវឲ្យប្រោកគណៈបកប្រជាជនទប់សភាពការនឹងប្រើយុទ្ធសាស្ត្រប្រើស្បៀង10ឆ្នាំតែ1ឆ្នាំអ្វីទៅដែលហៅថាយុទ្ធសាស្ត្រប្រើស្បៀង10ឆ្នាំតែ1ឆ្នាំមានន័យថាអាលុយសម្រាប់ចាយ10ឆ្នាំនឹងយកមកចាយតែ1ឆ្នាំហើយដើម្បីទប់កុំឲ្យវាខ្សៃធនណាទប់អញ្ចឹងយើងត្រូវធ្វើម៉េចយើងចាញ់បោកយើងថាអូណាថារដ្ឋាភិបាលក្រោយបនបោះឆ្នោតហើយខ្សៃធនហើយមើលដល់វាកាន់តម្លើងប្រាក់ខែថាអើទៅសិនទៅអានឹងដូចឆ្នាំដែលខ្ញុំនិយាយរឿងអ្នកជំងឺអេតទៅស្រុកយួនណាទៅស្គមស្គាំងថាណាថាទៅកើតអេតទៅស្រុកយួនមើលមិនជាណាហើយឃើញវាមកវិញណាអាតាប់មើលអាតាប់វាមកវិញធាត់ជាងមុនខ្ញុំថាអើមិនអីទេហ្នឹងមួយខែក្រោយ3ខែក្រោយមកអាតាប់នឹងបនខ្មោចបាត់ចាត់ទុកទៅបនខ្មោចអាតាប់ដំណាក់កាលទី4ឯកោពិភពលោកនេះប្រជាមិត្តណាតែឯកោហើយខ្សៃហើយដូចគេយកយើងនឹងទៅដាក់នៅកណ្ដាលកោះមួយលើដុំថ្មដែលអត់មានអីទាំងអស់វិលមុខឈឺក្បាល stress មោម៉ៅក្តៅក្រហាយស្លាប់ដល់តែពេលឯកោចុងក្រោយស្អីគេដាច់នឹងអីគេដាច់ស្បៀងដាច់របបស្មើនឹងស្លាប់អាចំណុចនឹងដែលខ្ញុំសរសេរនៅក្នុង Facebook របស់ខ្ញុំឯងខ្ញុំថា5ដំណាក់កាលដែលរដ្ឋាភិបាលផ្ដាច់ការក្រោយបុណ្យបោះឆ្នោតស្លាប់ជាបន្តបន្ទាប់ប្រិយមិត្តចាំពាក្យនឹងហើយយកទៅសរសេរតគ្នានិង share ដើម្បីលើកទឹកចិត្តឲ្យបងប្អូនយើងដេកផ្ទះឈ្នះរបបផ្ដាច់ការហើយខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតថាការឈ្នះរបបផ្ដាច់ការនេះគឺអត់សំដៅទៅលើកៅអីទេគេថាឲ្យបានកៅអីប៉ុណ្ណេះអាយុថាកៅអីនឹងនោះតែយកទៅយើងឲ្យដូចខ្មែរក្រហមក្តោបកៅអីទាំងអស់នេះប្រិយមិត្តរបបខ្មែរក្រហមកៅអីនៅក្នុងប្រទេសកម្ពុជា100ជាងខ្មែរក្រហមយកទាំងអស់ប៉ុន្តែស្លាប់ហ่ะសរុបសេចក្តីមកវិញទី1ដំណាក់កាលទី1គឺខុសមានន័យថាឲ្យខុសច្បាប់ដើម្បីឲ្យខុសច្បាប់ត្រូវដេកផ្ទះដំណាក់កាលទី2ផ្ដាច់នៅពេលដែលខុសច្បាប់ពិភពលោកនឹងផ្ដាច់ទំនាក់ទំនងជាមួយទី3គឺទប់រដ្ឋាភិបាលនឹងប្រើប្រាស់ស្បៀង10ឆ្នាំដើម្បីទប់សភាពការក្រោយពីទប់ទៅទុកមិនរួចនឹងទៅជាឯកោរួចនឹងដាច់ខ្ចល់ពេលហ្នឹងហើយដែលយើងឈ្នះយើងទ្រាំប្រិយមិត្តមនុស្សយើងអាចទ្រាំជាមួយរបបផ្ដាច់ការ10ទៅ20ឆ្នាំឥឡូវនេះប្រិយមិត្តគ្រាន់តែដេកផ្ទះនៅឲ្យស្ងៀមសោះរងចាំមើលរដ្ឋាភិបាលតែ1ឆ្នាំឬក៏2ឆ្នាំដាច់ខ្ចល់រឿងអីដែលយើងទ្រាំមិនបានមែនទេរឿងអីដែលយើងទ្រាំមិនបាន
មុននឹងឈានចូលទៅដល់សំណួរចម្លើយប្រិយមិត្តច្បាស់ជាសួរហើយមែនទេ Rush Anage និង Yujili ទេវបុត្រមុខស្រស់គេសួរថាលោកគ្រូខ្ញុំថាបាទអើបើអញ្ចឹងតើរដ្ឋាភិបាលមានដឹងខ្លួនថានឹងដើរឈានទៅដល់5ចំណុចដោយលោកគ្រូថានឹងទេចម្លើយខ្ញុំថាដឹងគេថាលោកគ្រូបើរដ្ឋាភិបាលដឹងថាខ្លួនឯងស្លាប់ហើយអាម៉េចក៏នៅតែធ្វើអញ្ចឹងណែប្រិយមិត្តច្បាស់ជាសួរហ្នឹងប្រិយមិត្តឆ្ងល់ឬមិនឆ្ងល់ខ្ញុំចង់តេស្តប្រិយមិត្តតិចមើលប្រិយមិត្តមានឆ្ងល់ចំណុចហ្នឹងទេបើរដ្ឋាភិបាលដឹងថាខ្លួនឯងនឹងស្លាប់ទៅហើយដាលីនដាលីនហ្នឹងវរៈសេមគម្រាមចាប់ដាក់គុកបាទពួកកញ្ចះនោះវរៈសេមដឹងខ្លួនភញាក់ព្រឺតែម្ដងបាទហើយសារភាពឈ្មោះប៉ិតទៀតសួរប្រិយមិត្តឆ្ងល់ចំណុចហ្នឹងទេមកខ្ញុំចង់អានខមមិនប្រិយមិត្តចំនួន5ខមមិនតើប្រិយមិត្តឆ្ងល់ទេខ្ញុំនឹងឆ្លើយ could be បាទអេងលីមក៏ថា no សាវង TK និយាយបានល្អ Trisomate បាទ Trisomate មានឆ្ងល់ទេបាទស្រឡាញ់ខ្មែរប្រយ័ត្នក្អួតឈាមវិរៈគម្រាមចាប់ដាក់គុកបាទហេងហេងណោះប្រិយមិត្តឆ្លើយឆ្ងល់ឬឆ្ងល់ចំណុចនឹងដែរបាទអ្នករទ្ធីឆ្ងល់តារាចង់ឈ្នះព្រោះតែអំណាចមិនតាន់ដល់29កក្កដាបាទសឹមយូសុសសឹមយូសុសសឹមយូសុសញ៉ាំឃើញគេផ្ញើរូបថតបងប្អូនខ្មែរសហគមន៍ឥស្លាមមកមកឲ្យស្អុយស្អុយប៉ែដឹងហើយក្បួនមិនតាន់ទៅដល់ផងមនុស្សឈរទៅចាំមុនខ្ញុំថាចំហេអូមនុស្សគេដឹងក្បួននឹងពីណាមកហើយសះសះណាគេដេញចេញពីរៀនទាំងអស់សហគមន៍ខ្មែរឥស្លាមសះសះគេដេញចេញពីរៀនគ្រូកណ្ណឹងគេកាត់ឈ្មោះទៀតណាគេថាអូណាអត់ទៅខ្លះទៅអីក៏ឲ្យក្មេងក្មេងទៅចូលហែប៉មានដឹងអីគ្នាបើណាម្នាក់ម្នាក់ហ្នឹងគេថាអេបើខ្លួនឯងខ្លាំងបើខ្លួនឯងល្អបើខ្លួនឯងជឿជាក់ថាមានប្រជាជនស្រឡាញ់មានប្រជាប្រិយភាពម្លឹងម្លឹងទៅធ្វើថោកទាបទៅបង្ខំគេទៅអីវ៉ៃអត់ចេះខ្មាស់គេរីឯងបើថាជំនន់កុំមុនីហេឥឡូវវាកុំមុនីហើយហេបើថាជំនន់តូតូកជំនន់នៅ20ឆ្នាំមុននេះវាសំមើលចំនួននេះណែគេចែកចាយវីដេអូសូនារាណាព្រំសលឹមនិងខនសុខនវុទ្ធីសុកចន្ទរះទេវបុត្រមុខស្រស់គេចែកចាយប៉ាប៊ុនធឿនសូនារានេះនិយាយប្រផាប់ប្រភិញផ្អើលប្រទេសកម្ពុជានរណាណាក៏កាន់ទូរស័ព្ទមើលនៅតាមវត្តនៅតាមភូមិនៅតាមផ្សារគេដឹងហើយអត់ចេះខ្មាស់គេទេមនុស្សឯងមកអីស្អុយស្អុយបាយប្រិយមិត្តខ្ញុំតែអីអើវាសម្បើមដៃសម្បើមដៃម៉េះណែប្រិយមិត្តភ្លាត់ស្នៀតមួយនៅបាត់ដំបងប្រហែលជាមិនដឹងជាហ៊ុនសែនហៅលុតតែម៉េចទេអាម៉េចទេបើគុំតន្ត្រីវាអត់មានអ្នកទៅមើលអាម៉េចបានថាអញ្ចឹងអាចភ្លេចជួលមនុស្សគណៈបព្វជនណាខ្ញុំប្រាប់ទៅបើអត់ជួលមនុស្សទៅទេណាអត់មានទេធ្វើស្អីក៏អត់មានដែរចំឡោយបងសួរសុធីនឹងអីលីមMy IQ rating 130. បាទ Same to theory. គណៈបកប្រជាជនមិនមែនណាសុភាឆន្ទៈកូនខ្មែរនឹងលីណាលីស៊ូសូវ៉ែលមិនមែនមិនដឹងថាខ្លួនឯងស្លាប់ទេប៉ុន្តែហេតុអ្វីនៅតែធ្វើយ៉ាងដូច្នោះហេតុផល3យ៉ាងជាការវិភាគរបស់ខ្ញុំបងសារ៉ាត់ម៉មនិងចាំជូសេបហេតុផលទី1ប្រថុយ
ដើរដល់ត្រឹមណាដោះត្រឹមនឹងយុទ្ធសាស្ត្រសង្គ្រាមអាហ្នឹងហ៊ុនសែនគាត់ប្រើយុទ្ធសាស្ត្រសង្គ្រាមបើមិនទាន់ដើរទៅនឹងធ្លាក់ជ្រុះទុកបាក់ឆ្អឹងចង្កេះសែងដាក់ទៅមន្ទីរពេទ្យដែលខ្មែរយើងនិយាយថាចេះបើមិនទាន់ឃើញក្តារមកឈូសមិនស្រក់ទឹកភ្នែកបាទ ze vous écoute tous les jours បាទដាសុធីគាត់ថាខ្ញុំស្ដាប់លោកគ្រូគ្រប់ពេលវេលាទាំងអស់អានេះខ្ញុំអត់ចេះបរាំងទេណាតែខ្ញុំកាត់យល់គឺប្រហែលជាអញ្ចឹងមកបរាំងយូរហើយគិតតែពី live វីដេអូម្ល៉េះចូលសាលាបាទចំណុចទី1ហ៊ុនសែនបត់ហុយដើរដល់ត្រឹមណាដោះត្រឹមនឹងដោះបានកន្លែងណាយកកន្លែងនឹងគៀងកន្លែងណាដើរកិច្ចកន្លែងនឹងបើកិច្ចបានកិច្ចបើកិច្ចមិនបានប្រឈមបើប្រឈមរហូតទាល់តែខ្លួនឯងស្លាប់អានឹងបានត្រឡប់ក្រោយណែហាក់ខុសឯងប្រយមិត្តមិនដឹងតែមិនដឹងស្លាប់ទេចំណុចទី2ដោយសារតែគេគិតថាដំណើរការសេដ្ឋកិច្ចនិងដំណើរការទូតមិនអាចដូចយើងដាំបាយបានទេមានន័យថាម៉េចដូចយើងដាំបាយយើងដាំបាយយើងដាំឥឡូវហ្នឹងមកសទុះមកបើកឆ្នាំងស៊ីក្របបើសុំទុះបើកក្របហូបបាយប៉ុន្តែដំណើរការទូតនិងដំណើរសេដ្ឋកិច្ចប្រជាមិត្តមិនមែនគេថាផ្ដាច់ជំនួយថ្ងៃហ្នឹងទៅផ្ដាច់ស្អែកទេមែនទេវាត្រូវការនីតិវិធីច្រើនណាឥឡូវខ្ញុំឧទាហរណ៍មួយថាក្រុមហ៊ុនវិនិយោគជាមួយចិន100លានដុល្លារ1000លានដុល្លារដែលមានកុងត្រា3ឆ្នាំណាអញ្ចឹងបើសិនជាគេផ្ដាច់ណាគេផ្ដាច់ទេគេຕົករហូតទាល់តែដាច់កុងត្រាហេតុតែមិនថាអញ្ចឹងបើសិនជាផ្ដាច់ទៅអាក្រុមហ៊ុនក្រុមហ៊ុនដូចជាក្រុមហ៊ុននាំចូលប្រទេសអឺរ៉ុបគេគិតពីតម្លៃរបស់គេដែរអាក្រុមហ៊ុនវាមិនខាតមិនចង់ទៅសម្លាប់ហ៊ុនសែនបែរទៅជាខាតខ្លួនឯងដូចជាក្រុមហ៊ុនអាមេរិកក្រុមហ៊ុននៅអឺរ៉ុបក្រុមហ៊ុននេះនឹងវានៅអញ្ចឹងបានជាគេប្រតិបត្តិញសិនគេប្រតិបត្តិញគម្រាមហើយហ៊ុនសែនគាត់ព្យាយាមដោះអាចំណុចនឹងដោះបន្តិចទៅទប់ផងទម្រាំតែអាហ្នឹងដែរគេអនុម័តគាត់អាចគិតថាជួនកាលគេថាដកអីតែមិនដកភ្លាមណា3ឆ្នាំអីបានដកហើយប្រិយមិត្តខ្លះអត់យល់ខ្លះអត់ដឹងទៅជាខឹងសត្រូវថ្មិញថាចុះពួកអឺរ៉ុបនិងចុះពួកអាមេរិកនឹងវាមិនក៏ដកស្អែកអត់ទេដកងាប់អាទាំងក្រុមហ៊ុននឹងហ៊ុនសែនក៏ដឹងគេសិក្សាគណៈបកប្រជាជនសិក្សាដឹងច្បាស់ណាស់ប្រិយមិត្តណាមិនមែនខ្សែធនទេបើខ្សែធនណាហើយនឹងផ្ដាច់ជំនួយខុសគ្នាខ្សែធនមានន័យថាថ្ងៃនឹងងាប់ថ្ងៃនឹងប៉ុន្តែបើផ្ដាច់ជំនួយអត់ទេផ្ដាច់ជំនួយគឺបើគេថាផ្ដាច់យ៉ាងហោចក៏មួយឆ្នាំទៅ2ឆ្នាំដែរអញ្ចឹងក្នុងពេលមួយឆ្នាំ2ឆ្នាំនោះគាត់អាចរកអីទុបចុះទុបឡើងទុបចុះទុបឡើងគាត់រំពឹងថាបើសិនជាវាសម្ពាធខ្លាំងណាស់អាចទុបគ្រប់ច្រកបានណាគឺវាបានមួយអាណត្តិពេញគេគិតទៅលើចំណុចហ្នឹងបានមួយអាណត្តិសិនចាំគិតទៀតបើទៅមិនរួចចាំដកថយអាហ្នឹងចំណុចទី2ប្រិយជំនិតចំណុចទី3គឺគាត់អាងចិនអាហ្នឹងចំណុចតិចតួចអាងចិនចុងក្រោយហេតុអីបានគាត់អាងចិនដោយសារគាត់អាងទី2ដូចខ្ញុំនិយាយមិញស្អីគេអាងទី2អាងថានៅពេលណាពិភពលោកផ្ដាច់ជំនួយអត់ផ្ដាច់វឹប
ភ្លាមឯងវានៅឆ្លងកាត់នីតិវិធីវានៅឆ្លងកាត់អនុសារណៈវានៅឆ្លងកាត់ការអនុម័តវានៅអីចុះហត្ថលេខាអីផ្សេងផ្សេងតម្រាំតែដាច់ហ្នឹង2ទៅ3ឆ្នាំអញ្ចឹងតម្រាំតែដាច់2ទៅ3ឆ្នាំហើយពិភពលោកហ្នឹងមួយចំនួនមួយចំនួនត្រូវផ្ដាច់ដូចជាកម្ចីអីត្រូវផ្ដាច់ប៉ុន្តែគាត់នៅសល់ចិនមួយទៀតគឺគាត់ទប់គាត់គេហៅថាអាគ្រឿងក្លែមទប់ណាទប់ចុះទប់ឡើងទៅដើម្បីអីដើម្បីបន្តអំណាចផ្ដាច់ការតកូនតចៅយកប្រទេសកម្ពុជាជាកម្មសិទ្ធិចំណុចហ្នឹងហើយដែលសំរងស៊ីគាត់ថាបើយើងជាប្រជាជនជាម្ចាស់ប្រទេសបើហ៊ុនសែនមិនខ្វល់គឺយើងត្រូវតែខ្វល់ឥឡូវដល់ទៅពេលដែលគាត់ទប់ជាប់យើងចាញ់ណាអញ្ចឹងធ្វើម៉េចដើម្បីឲ្យយើងឈ្នះនៅឲ្យស្ងៀមកុំទៅចូលរួមហើយកុំទៅបង្កើតគណៈបកថ្មីកុំទៅចូលរួមជាមួយគណៈបកថ្មីនៅឲ្យស្ងៀមធ្វើយុទ្ធនាការដំណាក់កាលទី2របស់គណៈបកសង្គ្រោះជាតិគឺយុទ្ធនាការមិនទទួលស្គាល់ដើម្បីដកកៅអីនៅអង្គការសហវិជាតិអានឹងគឺទៅហើយឲ្យទៅទៅហើយលទ្ធផលមាន12ប្រយមិត្តទី1គណៈបកប្រជាជនខិតខំប្រឹងប្រែងកសាងអំពើល្អតាំងពីមុនមកនិងរលាយដោយសារតែអំពើអាក្រក់របស់ខ្លួនឯងលទ្ធផលមានប៉ុណ្្នឹងទេប៉ុន្តែបើហ៊ុនសែនគាត់ចុះចេញឬក៏ឲ្យគណៈបកសង្គ្រោះជាតិប្រកួតប្រជែងតាមបែបត្រឹមត្រូវហើយទទួលស្គាល់ការចាញ់ឈ្នះដោយសន្តិវិធីដោះលែងកម្មសខានិងអ្នកទស្សនយោបាយទាំងអស់ណាខ្ញុំមិនមែនគណៈបកប្រជាជនទេប៉ុន្តែខ្ញុំអាចហ៊ាននិយាយថាហ៊ុនសែនអាចคลายជីវរៈបរិសុទ្ធយកគំរូតាមស៊ីដាន់ណាប្រិយមិត្តបាទនេះប្រិយមិត្តដឹងមិនបានអ្នកលេងបាល់ទាត់ដឹងហ៎ហេតុអីបានស៊ីដាន់គាត់លៀលែងគាត់លៀលែងនៅរៀលម៉ាឌ្រីតដោយសារបើគាត់កាន់មួយអាណត្តិទៀតនៅរៀលម៉ាឌ្រីតគឺគាត់ធ្លាក់ចឹងស្អុយឈ្មោះគាត់ស៊ីដាន់គាត់ដឹកនាំឈ្នះឆាំពៀនប្រមាណតាមខ្ញុំចាំ3ទៅ4ដងខ្ញុំចាំមិនបានខ្ញុំថា3ដងជាប់គ្នាចុះ3ដងឈ្នះឆាំពៀនម្ដងឈ្នះឆាំពៀន2ដងឈ្នះឆាំពៀន3ដងដល់3ដងនោះគាត់តែឈ្នះហើយគេលើកគាត់បោះហើយគាត់លាលែងមូលហេតុអីនេះបើនៅឆ្នាំក្រោយទៀតគាត់ដឹកនាំចាញ់ទៅគាត់ដឹកនាំចាញ់ទៅអានឹងគឺគាត់អន់វិញហ៎អញ្ចឹងគាត់អត់ឲ្យគេឃើញគាត់អន់ទេគាត់ឈប់ទៅហើយនេះបើហ៊ុនសែនណាពេលដែលគាត់ដល់ចំណុចកំពូលណាពេលដែលគាត់រៀបដាំដងចុះហើយបើគាត់ឆ្លាតណាគាត់ឈប់ទៅប្រវត្តិសាស្ត្រគាត់ត្រាមកនេះខ្ញុំមិនថាទេប្រវត្តិសាស្ត្រអាចកត់ត្រាហ៊ុនសែនខ្លាំងជាងណាទាំងអស់គាត់ធ្វើបានច្រើនដែរប៉ុន្តែបើសិនជាគាត់ទៅដល់ចឹងណាគាត់នៅតែបន្តទម្លាក់មកឲ្យទៅវាយទៅចាប់ទៅធ្វើឲ្យគេក្តៅក្រហាយសំណាអ្នកពីមួយចំនួនទៅមួយចំនួនទៅក្មេងៗចំនួនក្រោយឬចំនួនខ្ញុំមាននេះមកនោះគឺឃើញប្រៀបធៀបជាមួយពិភពលោកឃើញគាត់កាន់តែសាហាវទៅថាមិនត្រឹមតែអត់មានគុណសម្បត្តិទេមនុស្សស្អប់ជាប្រវត្តិសាស្ត្រតែម្ដងអត់មានប្រយោជន៍អីសោះអត់មានប្រយោជន៍អីសោះហើយក្មេងៗចំនួនថ្មីណាតែកាលណាបើស្អប់ទៅហើយអានឹងដូចប្រវត្តិដូចអ៊ីតាលីប្រិយមិត្តប្រវត្តិដូចអ៊ីតាលីប្រវត្តិដូចប៉ុលពតហ្នឹងវាមានឈ្មោះល្បីមែនប៉ុន្តែមិនមែនជាមនុស្សដែលគេគោរពទេខ្ញុំនិយាយមែនបាទខ្ញុំនិយាយមែនបាទអញ្ចឹងប្រិយមិត្តណែវរៈសែមយុវជនគម្រាមចាប់ដាក់គុកខ្ញុំសូមបញ្ចប់នៅការអត្ថាធិប្បាយតែត្រឹមនេះចុះបើសិនជាប្រិយមិត្តមានសំណួរយ៉ាងណាសូមមេត្តាមានសំណួរចម្លើយបាទប្រិយមិត្តប្រសិនបើឃើញអំបញ្ញមិញ
បាទប្រសិនបើឃើញលោកស្រីមួសុខួរគាត់ចូលមកក្នុងនេះសូមប្រិយមិត្តបាទឥឡូវនេះប្រិយមិត្តសូមមេត្តាជួបជាមួយនឹងលោកស្រីមួសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិហើយដើម្បីសំណេះសំណាលជាមួយលោកស្រីនឹងរាយការណ៍អំពីស្ថានភាពនយោបាយការទូតការបរទេសហើយប្រិយមិត្តមានសំណួរចម្លើយយ៉ាងណាខ្ញុំនឹងតែទូរស័ព្ទអញ្ជើញលោកស្រីចូលហើយប្រិយមិត្តកម្ពុជាចាក់ចេញទៅណាបាទបាទប្រិយមិត្តកម្ពុជាចាក់ចេញទៅណាបាទជម្រាបសួរអ្នកមីងសុខសប្បាយចេជម្រាបសួរសំទោសមើលទៅដឹងថាខ្ញុំនៅក្នុងឡានហ្នឹងមែនទេបាទដឹងថាក្នុងឡានហ្នឹងតែបើសិនជាធ្វើដំណើរទៅវាអាចដាច់ដែរដឹងហ៎សង្ស័យដែរណាចាចាអញ្ចឹងពេលខ្ញុំឈប់ឡានហើយដើម្បីសូមមកគោរពសូមជម្រាបសួរប្រិយមិត្តរបស់លោកសុនតរានិងបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលកំពុងតែយកចិត្តទុកដាក់នឹងការជជែកគ្នាតាមរបៀបអ្នកប្រជាធិបតេយ្យបាទអ្នកមីងឥឡូវនេះមានប្រិយមិត្តអ្នកទស្សនាគឺ 1.7 ហើយរងចាំមានមតិយោបល់សូមអញ្ជើញចុះខ្ញុំជាប់ហើយនៅសេចក្តីនៃប្រធានបទអបាញ់មិញនេះបាទពាក់ព័ន្ធជាមួយនឹងដំណាក់កាលខ្ញុំប្រហែលជាអ្នកមីងបានមើលដែរដឹងឬក៏យ៉ាងម៉េចនេះមើលខ្ញុំឃើញខ្ញុំបានតាមដានបាទអញ្ចឹងតាមដានបាទស្ដាប់ហើយរៀបការឡើងវិញទេបាទអ្នកមីងអញ្ជើញចុះជាការត្រឹមត្រូវណាស់អ្វីដែលលោកសុនតរាកំបានធ្វើវិភាគមកចំណាក់ដំណាក់ការនេះមួយនេះមួយគឺជាដំណាក់ការជាផ្លូវដែលគណៈបកសង្គ្រោះជាតិកំពុងតែដើរបន្តទៅទៀតហើយឲ្យសូមឲ្យជម្រាបដល់បងប្អូនជនរួមជាតិក៏ព្រមជម្រាបទៅដល់គណៈបកប្រជាជនកម្ពុជាដែរផ្លូវដែលយើងទៅដើរនេះគឺយើងដើរឆ្ពោះទៅរកលទ្ធិប្រជាធិបតេយ្យហើយទៅរកដំណោះស្រាយបាទដូចជាខ្ញុំបងប្អូនបានជ្រាបហើយខ្ញុំទើបតែចាប់ទស្សនកិច្ចដូចជាបេសកកម្មនៅប្រទេសម៉ាឡេស៊ីដែលជាប្រទេសដែលទើបតែងើបចេញពីអំណាចមិនមែនជាផ្ដាច់ការទេក៏ប៉ុន្តែលាយឡំនឹងការផ្ដាច់ការលាយឡំនឹងអំពើពុករលួយលាយឡំនឹងការលទ្ធិប្រជាធិបតេយ្យខ្លែងខ្លាយលក្ខណៈនេះគេបានតស៊ូអរិយៈពេល61ឆ្នាំចាទោះបីប្រទេសម៉ាឡេស៊ីយើងដឹងហើយតើជឿនលឿនយ៉ាងណានៅក្នុងតំបន់អាស៊ានក៏គេនៅតែទាមទារឲ្យមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដរហូតទៅដល់ចាំ61ឆ្នាំរហូតដល់ថ្ងៃជំនះក្នុងរយៈពេលអបប្រហែលជាមិនទាន់មួយខែទេមួយខែហើយចា៎ដូច្នេះបេសកកម្មខ្ញុំនៅប្រទេសម៉ាឡេស៊ីគឺទី1ទៅជម្រាបសួរនឹងផ្ដល់លើកការសរសើរដល់ស្មោះពីគណៈបកសង្គ្រោះជាតិថ្នាក់ដឹកនាំនៃគណៈបកសង្គ្រោះជាតិក៏ដូចជាប្រជាពលរដ្ឋខ្មែរទាំងឡាយដែលកំពុងតែទាមទារប្រយុទ្ធនិងការពារឲ្យបានលទ្ធិប្រជាធិបតេយ្យពិតប្រាកដតាមរយៈការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ហើយទី2គឺទៅជម្រាបខាងឥណ្ឌូនេស៊ីម៉ាឡេស៊ីអំពីវិផលវិបាកបើសិនជាហើយច្បាស់ហើយលោកហ៊ុនសែនគាត់ច្បាស់ជាប្រកាសថាគាត់នឹងឈ្នះនៅថ្ងៃ29ខែ7ខាងមុខនេះហើយតែយើងឲ្យគាត់ឈ្នះតាមតែគាត់ថាគាត់ចង់ឈ្នះទៅក៏ប៉ុន្តែយើងត្រូវតែទុកជូនទៅដល់ប្រជាពលរដ្ឋខ្មែរជូនទៅប្រទេសជាតិយើងឈ្នះវិញគឺឲ្យមានលទ្ធិប្រជាធិបតេយ្យអញ្ចឹងហើយបានជាខ្ញុំទៅ
ប្រទេសម៉ាឡេស៊ីនេះដើម្បីជួបជាមួយនឹងតំណាងរាស្ត្រនៃប្រទេសម៉ាឡេស៊ីជាពហុបកដែលគេទទួលខ្ញុំជាពហុបកហើយគេយល់ច្បាស់ណាបើសិនជាការបោះឆ្នោតមិនត្រឹមត្រូវមិនយុត្តិធម៌ទេអំពើពុករលួយដូចជានៅប្រទេសម៉ាឡេស៊ីនៅបន្តទៅទៀតនឹងប្រទេសម៉ាឡេស៊ីមានតែអំពើពុករលួយទេឯនៅប្រទេសខ្មែរយើងមានអំពើពុករលួយផងមានផ្ដាច់ការផងដូច្នេះហើយបានជាតំណាងរាស្ត្រនៃប្រទេសម៉ាឡេស៊ីគេទទួលខ្ញុំជាអ្នកតំណាងរាស្ត្រនៃហើយជាអនុប្រធាននៃគណៈបកកាន់មិនកាន់អំណាចគណៈបកប្រឆាំងដ៏ធំមានតែមួយនៅប្រទេសកម្ពុជាគេក៏យល់ដែរបើសិនជាការបោះឆ្នោតលេខសើចដោយនៅប្រទេសកម្ពុជាធ្វើឲ្យលោកហ៊ុនសែនគាត់ឈ្នះតើតំបន់អាស៊ានខ្លាយទៅជាស្អីបាទហ្នឹងក៏គេព្រួយបារម្ភមិនតែមិនមែនជារឿងប្រទេសកម្ពុជាយើងទេបងប្អូនជារឿងតំបន់ទាំងមូលហើយខ្ញុំបានលឺហើយលោកផៃសុផាន់អ្នកនាំពាក្យនៃគណៈបកប្រជាជនកម្ពុជានៃរដ្ឋាភិបាលរាជរដ្ឋាភិបាលបានចំអកមកថាប្រទេសម៉ាឡេស៊ីជាប្រទេសដ៏តូចមួយខុសហើយខុសហើយប្រទេសម៉ាឡេស៊ីគឺជានិមិត្តរូបនៃអ្នកប្រជាធិបតេយ្យនៅអាស៊ានហើយតំណាងរាស្ត្រគេព្រមទាំងរដ្ឋមន្ត្រីក្រសួងការបរទេសដែលខ្ញុំបានជួបដោយផ្ទាល់បានប្រាប់ខ្ញុំដោយផ្ទាល់លោកនឹងយករឿងនេះរឿងនៃប្រទេសនេះជាពិសេសគឺការបំបាក់ស្មារតីនៃអ្នកប្រជាធិបតេយ្យរំលាយគណៈបកមិនអោយមានលទ្ធិមានការមានសិទ្ធិមនុស្សការពៀសិទ្ធិមនុស្សសេរីភាពនៅក្នុងការបញ្ចេញមតិសេរីភាពនៅការជួបជុំគ្នាសេរីភាពនៅក្នុងការជាសមាគមឬគណៈបកណាមួយនោះគឺថាលោករដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសម៉ាឡេស៊ីបានប្រាប់ខ្ញុំថានៅចុងសប្តាហ៍ក្រោយនេះថ្ងៃ30នេះគឺមានការជំនួបរវាងរដ្ឋមន្ត្រីក្រសួងការបរទេសនៃអាស៊ានទាំងមូលលោកនឹងលើករឿងនេះវាពាក់ព័ន្ធជាមួយសេចក្តីថ្លែងការណ៍នៃអាស៊ានសេចក្តីថ្លែងការណ៍សិទ្ធិមនុស្សនៃអាស៊ានទាំង10ប្រទេសបានអួតអាងខ្លួនថានឹងការពារសិទ្ធិមនុស្សនៅអាស៊ានតើការពារសិទ្ធិមនុស្សមានន័យថាការពារសិទ្ធិសេរីភាពការពារអមលទ្ធិប្រជាធិបតេយ្យយកបើសិនជាសិទ្ធិសេរីភាពនៅប្រទេសកម្ពុជាយើងគឺប្រជាពលរដ្ឋខ្មែរដែលកំពុងតែស្រែកឃ្លានចង់ឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនៅយុត្តិធម៌ជ្រើសរើសយកអ្នកតំណាងរបស់ខ្លួនទៅតាមសម្ដាក់តាមឆន្ទៈរបស់ខ្លួនឆន្ទៈនោះគេយកទៅឈ្លីនឹងជើងហើយតើប្រទេសម៉ាឡេស៊ីហើយអាស៊ានទាំងមូលអាចនៅស្គៀមបានទេពីព្រោះអាស៊ានមានសេចក្តីថ្លែងការណ៍សិទ្ធិមនុស្សគេត្រូវតែសេចក្តីថ្លែងការណ៍សិទ្ធិមនុស្សនោះយកមកអនុម័តហើយយកមកអនុវត្តនេះនឹងហើយគឺជាអ្វីដែលខ្ញុំបានស្ដាប់បានឮបានទួពីរដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសម៉ាឡេស៊ីទាំងមូលហើយរដ្ឋប្រធានហើយនឹងតំណាងរាស្ត្រនៃគណៈបកម៉ាឡេស៊ីគឺក៏នឹងជួយយើងបន្តទៅទៀតដោយលោកសុនដារ៉ាបានលើកមកអញ្ចឹងគឺយើងគណៈបកសង្គ្រោះជាតិបន្ត
ការតស៊ូមតិនៅក្នុងប្រទេសជាតិនៅឆាកអាស៊ានក៏ព្រមទាំងឆាកអន្តរជាតិដែរយើងអត់ទុកចោលទេបងប្អូនដូច្នេះយើងចាប់ដើមមួយជំហានបានមកហើយគឺយើងទៀមទាអោយសកលលោកអោយអង្គការសហប្រជាជាតិអោយអាមេរិកអោយជប៉ុនយល់អំពីស្ថានភាពនៃប្រទេសកម្ពុជាយើងបាទអញ្ចឹងគេយល់ហើយឈានរហូតទៅដល់គេបានធ្វើវាចាត់វិធានការដូចជាសហគមន៍អឺរ៉ុបទាំងមូលសហរដ្ឋអាមេរិកដកខ្លួនពីកូជបនៅតែជប៉ុនទេពីពីជប៉ុនគាត់នៅតែចង់ធ្វើជាមិត្តនៃប្រជាពលរដ្ឋខ្មែរយើងក៏ប៉ុន្តែប្រជាជឿជាក់ថាប្រជាជប៉ុននឹងមិនទុកលោកហ៊ុនសែនជាមិត្តទេបើសិនជារាជរដ្ឋាភិបាលលោកហ៊ុនសែនខាងមុខនេះជារាជរដ្ឋាភិបាលដែលសម្លាប់ប្រជាប្រជាតបតៃជប៉ុនក៏នឹងត្រូវដកខ្លួនដែរហើយយើងបន្តចូលទៅដល់ក្នុងនៅសល់តែ6ថ្ងៃសម្រាប់ការឃោសនាទេដោយក្នុងមួយសប្តាហ៍ទៀតគឺយើងឈានចូលទៅក្រោកការបោះឆ្នោតដើម្បីជ្រើសរើសអ្នកដឹកនាំនៅប្រទេសកម្ពុជាយើងហើយតែចំពោះយើងវិញជាអ្នកដែលប្រជាតបតៃពិតប្រកបនៅក្នុង6ថ្ងៃទៅមុខនេះយើងយកពេលវេលានេះមកធ្វើយុទ្ធនាការរបស់យើងដែរយុទ្ធនាការរបស់យើងគឺសូមជម្រាបទៅដល់បងប្អូនប្រជាពលរដ្ឋថាដំណើរទៅមុខមានពីរផ្លូវសម្រាប់ប្រទេសជាតិយើងផ្លូវមួយទៅឆ្វេងគឺនាំទៅការរំលាយចោលនៅលទ្ធិប្រជាធិបតេយ្យស្លាប់អ្នកប្រជាធិបតេយ្យស្លាប់ប្រជាធិបតេយ្យនៅប្រទេសកម្ពុជាឆ្វេងឆ្ពោះទៅកុម្មុយនីសឆ្វេងទៅឲ្យចិនធ្វើជាបងធំរបស់យើងតើយើងសុខចិត្តទេយើងទៅបោះឆ្នោតទេដើម្បីឲ្យចិនមកធ្វើជាបងធំរបស់យើងគិតពិចារណាមើលយើងទៅបោះឆ្នោតទេបើសិនជាលោកហ៊ុនសែននៅបន្តធ្វើជាអ្នកផ្ដាច់ការដោយយកបងធំរបស់គាត់គឺប្រទេសចិនដែលជាកុម្មុយនីសយកមកឲ្យទាញប្រទេសជាតិយើងឲ្យឆ្ងាយទៅឆ្ងាយទៅផុតពីអាស៊ានទៀតផុតពីអ្នកប្រជាធិបតេយ្យសេរីទៀតតើប្រទេសយើងនឹងទៅណានឹងហើយដែលលោកសុនដារានិយាយអំបីមិញឯកកោតើយើងចូលរួមឲ្យប្រទេសជាតិយើងនៅថ្ងៃ29នឹងទៅបោះឆ្នោតរុញច្រានដើម្បីឲ្យប្រទេសជាតិយើងចូលទៅជាប្រទេសឯកកោទេយើងទៅកើតទេយើងទៅរួចទេពិចារណាបងប្អូនតែមានផ្លូវមួយទៀតគឺផ្លូវមរៀមដៃស្អាតយើងមិនមែនថាយើងទៅស្ដាំទេមិនមែនទេតែយើងទៅផ្លូវត្រង់ដែលគណៈបកសង្គ្រោះជាតិជាមួយនៅប្រជាពលរដ្ឋជា3លានអ្នកបានដើរទៅហើយតាំងពីពីទៅយើងបានខិតខំរៀបចំឲ្យមានពូជអ្នកប្រជាធិបតេយ្យឲ្យមានភពផលនៃអ្នកប្រជាធិបតេយ្យអស់រយៈពេលជាង20ឆ្នាំដូច្នេះផ្លូវទៅមុខទៅត្រង់ទៅជាមួយអ្នកប្រជាធិបតេយ្យបងប្អូនមេត្តាកុំអញ្ជើញទៅបោះឆ្នោតមរៀមដៃនេះជាមរៀមដៃស្អាតយើងមិនមែនទៅរណបប្រទេសអាមេរិកទេ
យើងមិនមែនទៅរណបប្រទេសសេរីទេតែយើងយកឆន្ទៈប្រជាប្រដ្ឋខ្មែរយើងដែលមានទៅហើយបន្តហើយនឹងដាក់រឹសនៃអ្នកប្រជាធិបតេយ្យឲ្យរឹតតែបានទៅចេញផ្លែផ្កាជាមេឃធាងដ៏ធំនៃអ្នកប្រជាធិបតេយ្យនៃប្រទេសកម្ពុជាយើងទើបយើងផ្លាស់ប្ដូរអ្នកប្រកាសបានហើយផ្លាស់ប្ដូរបរិមដៃស្អាតគឺផ្លាស់ប្ដូរដោយគ្មានដំណក់ឈាមមួយដំណក់ទេបាទចាថ្ងៃបន្តបន្តទៀតខ្ញុំកំពុងនឹងធ្វើដំណើរទៅប្រទេសកូរ៉េដើមអឡូស្ដាប់បានទេបានមានអញ្ជើញបន្តបាទចាអត់ទេខ្ញុំចាប់ពីម៉ាឡេស៊ីហើយអញ្ចឹងខ្ញុំចង់ទុកពេលវេលានេះក្រៃលោកមានប្រិយមិត្តចង់លើកសួរអ្វីទៀតពីរឿងនៅប្រទេសម៉ាឡេស៊ីបានតែមានឃើញសំណួរទេដូចខ្ញុំមើលទៅដូចណែអត់បានឃើញសំណួរទេមានតែបងប្អូនយើងខមមិននិងទស្សនៈបាទប៉ុន្តែគណថាបើសិនជាអត់មានសំណួរទេណាមីងក៏កុំតន់ចាក់ចេញហើយព្រោះកាលពីម្សិលមិញនេះអេដងមេងឆៃអៀងគាត់ជជែកផ្ដោះដងបើថាដូចជាណែជជែកគ្នាជជែកគ្នាដូចជជែកកិច្ចការប្រទេសនៅក្នុង Facebook ហ្នឹងប្រិយមិត្តគាត់ចាប់អារម្មណ៍ច្រើនបាទបើថាដំបូងហ្នឹងខ្ញុំសួរគាត់ដូចដល់ថាប្រអស់រៀងខ្លួនទៅគាត់សួរខ្ញុំវិញបាទតែឥឡូវនេះណែមានសំណួរទេអត់ទាន់មានសំណួរពីប្រិយមិត្តណាទេប៉ុន្តែប្រិយមិត្តម្នាក់នេះគាត់សួរថាលោកគ្រូបន្ទាប់ពីការបោះឆ្នោតរួចទៅគណៈបកសង្គ្រោះជាតិបាទអាហ្នឹងខ្ញុំបានបញ្ជាក់អំបញ្ញមិញហើយយុទ្ធនាការរបស់គណៈបកសង្គ្រោះជាតិគឺមាន2ទី1សំខាន់សកម្មភាពយុទ្ធនាការមុនការបោះឆ្នោតគឺដេកផ្ទះក្រោយការបោះឆ្នោតគឺយុទ្ធនាការមិនទទួលស្គាល់ដូចគាត់អាចទៅមើលវីដេអូនេះឡើងវិញប៉ុន្តែឥឡូវនេះណាមីងនៅទីណាវិញនៅនៅឥណ្ឌូនេស៊ីម៉ាឡេស៊ីដដែលឬក៏មកដល់អឺរ៉ុបហើយបាទជម្រាបជូនប្រិយមិត្តយើងបាទឮទេនិមីងឮទេខ្ញុំដាច់ពីខាងលោកសុនតរាយហោះដាច់ហើយអត់ទេតែខ្ញុំឮច្បាស់តើឬក៏ណែខ្ញុំខលទៅម្ដងទៀតណែមីងខ្ញុំខលទៅម្ដងទៀតដូចជាវីដេអូដាច់ដាច់ណាឬអញ្ចឹងហ៎បាទខ្ញុំខលទៅម្ដងទៀតណែមីងជួយហៅអត់ទេឮវិញឮវិញបាទបាទឮវិញឮវិញបាទឮអញ្ជើញបាទចាដូច្នេះអឺខ្ញុំសូមបញ្ជាក់ក្នុងនាមខ្ញុំជាអនុប្រធាននៃគណៈបក្សសង្គ្រោះជាតិគឺយើងត្រៀមខ្លួនជាស្រេចហើយថាយើងនឹងតស៊ូនៅក្នុងរយៈពេលមួយជំហានទៅមុខទៀតយើងទៅដឹងហើយថាលោកហ៊ុនសែនគាត់នឹងប្រកាសថាគាត់ឈ្នះឆ្នោតហើយចាហើយអ្នកណាក៏គេដឹងដែរគាត់ប្រកាសគាត់ក៏ប៉ុន្តែគាត់ឈ្នះដោយរបៀបណាតែយើងចង់ឲ្យគាត់ឈ្នះដោយរបៀបណាគាត់នឹងឈ្នះគាត់ថាគាត់នឹងឈ្នះតែយើងឲ្យគាត់ឈ្នះដោយការអាម៉ាស់បំផុតគឺយើងកុំទៅបោះឆ្នោតទុកមួយរៀបដៃស្អាតបាទទោះបីជាយ៉ាងណាក៏ដោយលោកហ៊ុនសែនមិនអាចប្រកាស
ថាគាត់នឹងរៀបចំរដ្ឋាភិបាលហើយជាតំណាងស្របច្បាប់នៃរដ្ឋាភិបាលខាងនេះបានទេមិនបានទេចាដូច្នេះអ្វីដែលយើងបន្តទៅទៀតនោះយើងនៅបន្តពីចំណុចថ្មីមួយទៀតហើយចំណុចនេះរឹតតែធ្ងន់ទៅទៀតបាទគឺទៅដល់ឆាកធំណាស់រាជរដ្ឋាភិបាលមួយដែលស្របច្បាប់ធំណាស់ចាបាទថាបោះឆ្នោតមិនស្របច្បាប់ចុះហ្នឹងមួយឬមួយបោះឆ្នោតមិនស្របច្បាប់ហើយរាជរដ្ឋាភិបាលមួយមិនស្របច្បាប់ទៅទៀតតើទៅខ្ចីលុយអ្នកណាទៅប្រជុំនៅអង្គការសហប្រជាជាតិដោយរបៀបណាចេះតែទៅទៅក៏ប៉ុន្តែវាមិនស្របច្បាប់បាទតើទៅឆាកអន្តរជាតិទៅប្រជុំជាមួយអ្នកណាបើសិនជាគេដាក់សម្ពាធរហូតទៅដល់គេមិនជូនវីសាទៅហើយហ្នឹងអ្នកណាគេអញ្ជើញគាត់ទៅប្រជុំបាទនៅធ្ងន់ធ្ងរចឹងហើយបាទក៏ប៉ុន្តែទោះបីពួកខ្ញុំនិយាយចឹងក៏ដោយមិនមែនថាបងប្អូនថាអញ្ចឹងអង្គុយចាំសិនណាចាំឲ្យអន្តរជាតិគេធ្វើការងារទៅយើងអង្គុយចាំមិនមែនទេបងប្អូនយើងធ្វើនេះអាការៈយើងនេះមករៀបដៃស្អាតនេះចាមករៀបដៃស្អាតមិនមែនអង្គុយចាំឲ្យអត់ធ្វើអីទេអង្គុយចាំហើយអត់ធ្វើអីនៅផ្ទះបានក៏ប៉ុន្តែមិនមែនអង្គុយចាំឲ្យដើរទៅចូលនៅខ្លាចគេដើរចូលទៅនៅក្នុងប្រអប់បន្ទប់បោះឆ្នោតទៅចាំឲ្យសង្គ្រោះជាតិទៅដោះយើងមកវិញមិនមែនទេបាទអង្គុយចាំនៅផ្ទះលើរៀបដៃស្អាតពីថ្ងៃហ្នឹងទៅចេះតែលើកទៅបងប្អូនកុំខ្លាចយើងឃើញមើលប្រសាសន៍របស់លោកសុខេងថ្ងៃម្សិលមិញហ៎បាទលោកថាអត់មានច្បាប់អីនឹងប៉ូលីសណាទៅចាប់ចងពួកយើងទេអ្នកលើករៀបដៃស្អាតទេមែនទេបាទថាអញ្ចឹងអត់មានច្បាប់ទេគាត់ទទួលស្គាល់ថាអត់មានច្បាប់ទេបើអត់មានច្បាប់ប៉ុន្តែគាត់ចង់បើកផ្លូវទៅឲ្យប្តឹងទៅវិញប្តឹងលើស្អីច្បាប់ស្អីនៅក្នុងការលើករៀបដៃស្អាតនេះគឺជាការបញ្ចេញមតិសុខសាន្តអត់មានទៅគៀងគងឲ្យអ្នកណាធ្វើឲ្យពិបាកនៅក្នុងការបោះឆ្នោតវិញអ្នកឯងចង់បោះឆ្នោតអ្នកចិត្តរបស់ទៅគេមានទៅខ្វាត់អីណាចិត្តរបស់ទៅតែគៀងគួយនៅផ្ទះគេលេងគួយនៅផ្ទះគេលៀមលើករៀបដៃគេគេងយោអង្រឹងណាមានតែខាតអីនឹងការបោះឆ្នោតចិត្តទៅទៀតទៅមែនចឹងបាទដូច្នេះទៅប្តឹងអ្នកណាគោជោបបសាកមើលគោជោបបគេដឹងហើយឲ្យច្បាស់ណាគោជោបបនៅពេលនេះដែលមាន9សមាជិកនៅ9រូបហ្នឹងណាខុសនឹងរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញជំពូកទី15ថ្មីនេះបានចែកច្បាស់ណាសមាជិកនៃគោជោបបគឺ4សមាជិកមកពីគណៈបកដែលកាន់អំណាច4ទៀតមកពីគណៈបកដែលមិនកាន់អំណាចហើយមួយរូបទៀតមកពីគណៈតំណាងសង្គមស៊ីវិលឥឡូវដំចាឥឡូវយើងមើលទាំងអស់មើលក្នុង9រូបហ្នឹង4រូបមកពីគណៈបកប្រជាជនកម្ពុជា4រូបទៀតដែលជំនួសឲ្យគណៈបកសង្គមជាតិតើអ្នកចំនួនហ្នឹងជាអ្នកណាអ្នកចំនួនហ្នឹងគឺជាអ្នកប្លន់យក
ទទួលយកកៅអីដែលគេប្លន់មកគេយកឲ្យជូនទៅគាត់ទៅរដ្ឋធម្មនុញ្ញមានចែងអញ្ចឹងឯណាហើយតំណាងនៃសង្គមស៊ីវិលត្រូវមានតែមួយរូបទេឥឡូវតំណាងសង្គមស៊ីវិលមាន2រូបហើយនៅក្នុងតំណាងសង្គមស៊ីវិលកុំភ្លេចណាគឺត្រូវមានគុំសង្សិសគឺគណៈបកទាំងពីរហ្នឹងត្រូវឯកភាពគ្នាថាយកសមួយណាតែធ្វើជាតំណាងនៃសង្គមស៊ីវិលដូច្នេះអ្នក9រូបនេះគឺជា9រូបដែលខុសផ្ទុយនឹងច្បាប់កម្ពុជារបស់យើងគឺរដ្ឋធម្មនុញ្ញដូច្នេះបើសិនជាគោជ្រុកពឬមួយគណៈកម្មការរៀបចំការបោះឆ្នោតនៅឃុំសង្កាត់យកបណ្ដឹងនៃគណៈប្រជាជនឲ្យចាក់អនុវត្តទៅរឹតតែបង្ហាញឲ្យឃើញថានេះគឺជាការបោះឆ្នោតមួយដែលនៅក្នុងបរិស្ថានមួយដ៏គំរាមកំហែងខុសច្បាប់នឹងគណៈប្រជាជនលោកហ៊ុនសែនឈ្នះឲ្យរឹតតែលំបាកនៅក្នុងការដោះស្រាយនៅភាពស្របច្បាប់របស់គាត់ទេព្រោះឈ្នះខ្ញុំចូលសូមយកកំណត់ខ្ញុំបន្តិចបន្តួចនេះជំរាបទៅអាយដមសខេងវិញជំរាបទៅកូជបវិញកុំឲ្យជ្រុលធ្លាក់ធ្ងន់ទៅធ្ងន់ទៅសល់តែ6ថ្ងៃនៅក្នុងការឃោសនាទេទុកឲ្យជូនទៅដល់ប្រជាពលរដ្ឋលោកបញ្ចេញមតិលើកដៃមករៀមដៃសស្អាតនេះទៅចាយើងទៅមុខទៀតហើយបងប្អូនចង់ឲ្យមានការផ្លាស់ប្ដូរដោយវិជ្ជាមានដែលយើងបានចែងតែនិយាយផ្លាស់ប្ដូរជាវិជ្ជាមាននឹងបានបងប្អូនយើងទៀមទាឲ្យទាល់តែបានឲ្យមានការបោះឆ្នោតសារឡើងវិញតែបងប្អូនត្រូវនៅជាមួយយើងខ្ញុំបងប្អូនជ្រាបហើយតែពួកខ្ញុំធ្វើដំណើរចេញពីស្រុកហើយធ្វើដំណើរចេញពីស្រុកមិនមែនរត់ចោលស្រុកទេបងប្អូនពីព្រោះយើងដឹងថាបេសកកម្មរបស់យើងបានឈ្នះលុះត្រាតែយើងចេញពីនៅគេហៅថាអីគេហៅលោកសន្តរាថាថាម៉េចគឺចេញពីមីនណាគឺបាទចេញពីចំការមីនចេញពីចំការចេញពីចំការមីនបាទហ្នឹងឯងគេទៅចេញពីចំការមីនទៅធ្វើកិច្ចការបរទេសទៅធ្វើកិច្ចការដល់ស្របច្បាប់របស់យើងកាតព្វកិច្ចរបស់យើងតួនាទីរបស់យើងឥឡូវយើងឃើញមានជ័យជំនះទេបាទតែយើងនៅសូមឲ្យបងប្អូនចូលរួមជាមួយនឹងយើងនៅក្នុងការលើកមរៀមដាច់ស្អាតឈានទៅមានការផ្លាស់ប្ដូរនឹងមានបងប្អូនទៀមទាឲ្យមានការដោះលើប្រធានកម្មសខាទៀមទាឲ្យមានការបោះឆ្នោតសារឡើងវិញទាំងថ្នាក់ជាតិនិងថ្នាក់ឃុំសង្កាត់បាទអើដូចជាដែលមិនមានសំណួរទេគ្រាន់តែខ្ញុំចាប់បានសំណួរប្រិយមិត្តម្នាក់គាត់ឆ្ងល់ប៉ុន្តែខ្ញុំគិតថាអ្នកមីងឆ្លើយតាមទស្សនៈទេព្រោះចំណុចនេះនោះព្រោះយើងដឹងហើយគេថាឆ្ងល់គណៈបកប្រជាជនរំលាយគណៈបកសង្គ្រោះជាតិហើយមិនក៏មិនទៅប្រកួតជាមួយគណៈបកដែលគេមានក្នុងបញ្ជីហ្នឹងមកខ្លាចសង្គ្រោះជាតិខ្លាំងម្ល៉េះនៅថ្ងៃមួយថ្ងៃហ្នឹងទាំងសោកខេងទាំងហ៊ុនសែនទាំងគ្រប់តែគ្នាបាទតែមានទស្សនៈយ៉ាងណាដែរចំពោះបងប្អូនយើងដែលលើកយ៉ាងដូចនេះខ្ញុំជំរាបបងប្អូនអំណាចរបស់បងប្អូននេះមករៀបដៃនេះ
អំណាចនេះគឺជាអំណាចឆន្ទៈដែលគ្មានលុយមានប្រាក់ឯណាមកទិញកំណាចនេះបានពីបងប្អូនទេបាទជានិមិត្តរូបដ៏ខ្លាំងក្លាដ៏រឹងមាំណាស់ក្នុង2-3ថ្ងៃនេះសារព័ត៌មានអន្តរជាតិគេនិយាយគ្រប់ទីកន្លែងអត្ថបទរបស់គេគឺនិយាយអំពីយុទ្ធនាការម្រាមដៃស្អាតនេះបាទឈៀងរឿងម្រាមដៃស្អាតនេះគឺជាឧត្តមគតិមួយដ៏ខ្ពង់ខ្ពស់ណាស់ដែលគេទទួលស្គាល់ទូទាំងសកលលោកម្រាមដៃស្អាតរបស់បងប្អូនគេគម្រាមបងប្អូនរបៀបណានៅតាមឃុំនៅតាមភូមិនៅតាមស្រុកបងប្អូននៅតែលើកម្រាមដៃស្អាតនេះគឺជាឧត្តមគតិកិត្តិយសដ៏ថ្លៃថ្លានៃបច្ចុប្បន្នយើងដែលហ៊ានលើកម្រាមដៃស្អាតនៅពេលនេះហើយទុកម្រាមដៃនឹងឲ្យស្អាតនៅថ្ងៃ29ខែកក្កដាខាងមុខនេះមានប្រិយមិត្តវតីនឹងហើយដែលលោកហ៊ុនសែនខ្លាចបំផុតបាទអ្នកមីងមានប្រិយមិត្តម្នាក់វតីវ៉ាន់ណាបើខ្ញុំឈ្មោះគាត់រត់ទៅលើបាត់ហើយព្រោះខមមិនខ្ញុំលឿនណាគាត់មានពីរសំណួរខ្លីៗគាត់សួរថាតើច្បាស់ទេថាក្រោយប៉ុនរបស់ឆ្នោតខ្ញុំប្រើពាក្យប៉ុនទៅអត់ខ្ញុំអត់ប្រើពាក្យការរបស់ឆ្នោតទេប៉ុនបាទក្រោយប៉ុនរបស់ប៉ុនវាអត់មានឈ្នះមានចាញ់ទេគេធ្វើថាហ្នឹងគេលេងសម្ដែងណាបាទគាត់ថាតើក្រោយប៉ុនរបស់ឆ្នោតច្បាស់ទេថារដ្ឋាភិបាលខុសច្បាប់ទី1ទី2គាត់ថាបើមនុស្សទៅបោះឆ្នោតច្រើនសហគមន៍អន្តរជាតិគិតយ៉ាងម៉េចឥឡូវយើងនិយាយអំពីកាតាកូកានៃការបោះវែងឲ្យឃើញថាអ្វីទៅហៅថាបោះឆ្នោតត្រឹមត្រូវសេរីយុត្តិធម៌នឹងតាមរយៈប្រជាធិបតេយ្យកូកាគឺទី1គឺផ្ដល់ជូនអ្នកបោះឆ្នោតនៅឱកាសនិងជំរឹះតាមឆន្ទៈនៃអ្នកបោះឆ្នោតឥឡូវយើងសួរទៅតើអ្នកបោះឆ្នោតទាំងអស់ហ្នឹងភាគច្រើនហ្នឹងជាង3លានហ្នឹងមាន3លានអ្នកហ្នឹងតើលោកមានឱកាសទេមានឱកាសទៅបោះឆ្នោតទេបើសិនជាលោកអត់ចោលោកគណៈបកដែលលោកចង់បោះឆ្នោតឲ្យហ្នឹងគេរំលាយចោលទៅហើយហ្នឹងនឹងគេហៅថាឱកាសទេវាអត់មានទៅហើយជាគោលការណ៍ទី1នៃការបោះឆ្នោតឲ្យសិនប្រឹងយុត្តិធម៌តាមរយៈទីប្រជាធិបតេយ្យហ្នឹងឱកាសនេះយកបាត់ទៅហើយហ្នឹងអន្តរជាតិគេមើលមុនគេហើយហោទី2គឺយន្តការស្ថាប័នដែលរៀបចំប្រព្រឹត្តការប្រព្រឹត្តទៅនៃការបោះឆ្នោតគ្រប់ទីកន្លែងគ្រប់ដំណាក់កាលនៃការប្រព្រឹត្តទៅនៃការបោះឆ្នោតគូជបដូចខ្ញុំទៅតែនិយាយអញ្ចឹងគូជបឥឡូវនេះគឺជាគូជបដែលខុសនឹងរដ្ឋធម្មនុញ្ញពីព្រោះតាំងពីថ្នាក់លើគឺគូជបថ្នាក់ជាតិទាំង9រូបគឺភាគស្ទើរតែទាំងអស់គឺរើសដោយគណៈបកប្រជាជនកម្ពុជាដូច្នេះឋានៈលើនៅគោជបនៅឋានៈជាតិគេជ្រើសរើសគោជបនៅឋានៈខេត្តពេជ្រនៅឋានៈខេត្តឃើញទេគណៈបកប្រជាជនកម្ពុជាគេបានធ្វើសេចក្តីប្រកាសឲ្យសមាជិកគេទៅធ្វើការងារនៅពេជ្រដូច្នេះគេរើសមកគេរើសតែគណៈបកប្រជាជនកម្ពុជានៅឋានៈខេត្តតែខេត្តនឹងឯងគឺជាទូនីតិជ្រើសរើសយកឋានៈឃុំគណៈកម្មការរៀបចំការបោះឆ្នោតឋានៈឃុំសង្កាត់ក៏ជាគណៈបកប្រជាជនកម្ពុជាដែរឃើញទេឥឡូវគណៈកម្មការជារៀបចំការបោះឆ្នោតឋានៈឃុំសង្កាត់ដែលហៅថា SEC នោះ
គេមានកាតព្វកិច្ចនៅក្នុងការជ្រើសរើសមន្ត្រីនៅទីការិយាល័យបោះឆ្នោតនៅថ្ងៃបោះឆ្នោតតាំងពីមានប្រធានអនុប្រធានលេខាទាំងអស់ហ្នឹងចានៅពេលនៅកន្លែងបន្ទប់បោះឆ្នោតទាំងអស់ហ្នឹងក៏ជាគណៈបកប្រជាជនកម្ពុជាដែរលើពីនេះទៀតយើងមើលអ្នកសង្កេតការអ្នកសង្កេតការមាន2ប្រភេទសង្កេតការគឺអ្នកដែលកម្មើការងារនៅក្នុងថ្ងៃបោះឆ្នោតនៅទីការិយាល័យនៃការបោះឆ្នោតបន្ទប់នៃការបោះឆ្នោតកន្លែងបោះឆ្នោតព្រមទាំងបរិវេណនៃការបោះឆ្នោតនេះកន្លែងបោះឆ្នោតនេះគឺមានតំណាងគណៈបកឥឡូវជាសួរមើលតើតំណាងគណៈបកបើ20គណៈបកជាគណៈបកប្រជាជនកម្ពុជាដែរហើយហ្នឹងហើយឧទាហរណ៍ថាគណៈបកខ្លះគេថាគេមិនមែនប្រជាជនកម្ពុជាទេក៏ប៉ុន្តែតំណាងរបស់លោកនៅឯណាតំណាងនៃគណៈបកដែលទៅចូលឈ្មោះឲ្យគេបោះឆ្នោតនឹងនៅឯណាមានគ្រប់ទីការិយាល័យបោះឆ្នោតទេតំណាងហ៊ុនសំពេចនៅការិយាល័យបោះឆ្នោតនៅឯណាតំណាងនៃគណៈបកមូលដ្ឋាននៅឯណាមានគ្រប់ទីការិយាល័យដែលជាងមានជាង22000ប្រមាណការិយាល័យមានទេហើយមួយការិយាល័យមួយការិយាល័យត្រូវមាន2ត្រូវមានតំណាងគណៈបកនោះមាន2នាក់ដូច្នេះវាបូកទៅជិតជាង50000នាក់តើនៅក្នុងគណៈបកដែលទើបតែកើតមកម្សិលមិញហ្នឹងមានតំណាងរបស់ខ្លួន50000នាក់ទេបើកន្លែងខ្លះហ្នឹងគណៈបកទើបតែកើតថ្មីថ្មីហ្នឹងគ្រាន់តែមកធ្វើសមាជបានតែ300នាក់ហ្នឹងបាទមែនទេបាទចាมันអាចមានដាក់ឈ្មោះឲ្យគ្រប់បានទីកន្លែងផងហ្នឹងអញ្ចឹងដែលយើងឃើញថាយន្តការនៃការបោះឆ្នោតនេះគឺជាយន្តការដែលគ្រោះថ្នាក់បំផុតហើយអ្នកគេមើលពីចម្ងាយពជាបច្ចេកទេសគេឃើញថាខុសបាត់ហើយក្រោយពីគណៈតំណាងនៃគណៈបកនៅក្នុងការិយាល័យនៃការបោះឆ្នោតមានតំណាងមួយទៀតគឺជាអ្នកសង្កេតការមិនមែនជាតំណាងជាអ្នកសង្កេតការដែលមកពីប្រភពដទៃទៀតដែលមិនមែនបណ្ឌិតគណៈបកដូចជាអង្គសង្គមស៊ីវិលដូចជាប្រជាពលរដ្ឋណាដែលគាត់ចង់ធ្វើប៉ុន្តែគាត់ត្រូវតែមកចុះឈ្មោះតាមកូនចុបោធ្វើជាអ្នកសង្កេតការទៅអ្នកសង្កេតការទាំងអស់នោះយើងបានដឹងហើយគឺទីអ្នកសង្កេតការដែលមកពីសមាគមមួយទឹកនាំដោយលោកហ៊ុនម៉ាណីជាកូនរបស់លោកហ៊ុនសែននឹងដូច្នេះអាការបោះឆ្នោតនឹងការរៀបចំក៏កូនចុបោនៃគណៈបកប្រជាជនកម្ពុជាការសង្កេតមើលការអង្កេតមើលការមើលអីទាំងដាក់ពិន្ទុចុងក្រោយគឺបាក់ពិន្ទុឲ្យអ្នកណាដាក់បន្ទុកឲ្យលោកហ៊ុនសែនឈ្នះឃើញទេដូច្នេះមិនបាច់ចាំទៅដល់យើងចូលរួមហើយដល់ត្រូវតែមានការបោះឆ្នោតដោយសន្ទុះឲ្យបានខ្លាំងគឺគេហៅថាមិនបោះឆ្នោតនឹងមិនសេរីមិនយុត្តិធម៌ទេពីនឹងទេគេមើលបាត់ទៅហើយហើយធំបំផុតខ្ញុំត្រូវចាប់ផ្ដើមពីការដែលរំលាយគណៈបកសង្គ្រោះជាតិការបោះឆ្នោតសេរីនឹងយុត្តិធម៌លុត្រាតែមានការប្រកួតឲ្យខ្លាំងឲ្យមានភាពស្មើគ្នានៅក្នុងការប្រកួតបាទមួយទៀតតួនាទីនៃសង្គមស៊ីវិលដើម្បីជួនទៅដល់បងប្អូនប្រជាពលរដ្ឋមានសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិមានឯណាបើសិនជាយើងមើលថារដ្ឋមួយថ្ងៃលីសូដែលឬគេគោហាត់លំហាត់សមយុទ្ធនេះសមយុទ្ធនោះហើយប្រជាពលរដ្ឋមានហ៊ានអ្នកណាហ៊ានទៅធ្វើក្នុងការឃោសនាក៏ខ្លាចក្នុងការទៅបញ្ចេញមតិក៏ខ្លាចទៅធ្វើបាតុកម្មក៏ខ្លាច
តើនឹងជាបរិបត្តិមួយដែលអាចឲ្យមានការជជែកគ្នាដោយគ្មានការផិតផ័យទេអានឹងក៏ជាកត្តាកត្តាមួយនៅក្នុងការគេដាក់ពិន្ទុថាការបោះឆ្នោតនេះសេរីឬមិនសេរីយុត្តិធម៌ឬមិនយុត្តិធម៌ដែរមួយទៀតសារព័ត៌មានឯករាជ្យពីមុនមុនមកបោះឆ្នោតមកមានសារព័ត៌មានកម្ពុជាដេលីមានអាស៊ីសេរីមាន VOA មានព័ត៌សារព័ត៌មានដតៃទៀតមានអ្នកទៅ Facebook នឹងគេទៅថតដល់ទីកន្លែងទាំងអស់បញ្ចេញមតិបានទាំងអស់ក៏ជាសាក់ជាព័ត៌មានដែរតែឥឡូវស្ងាត់ឆេងនៅក្នុងរយៈពេលដែលកំពុងតែប្រជាពលរដ្ឋលោកត្រូវត្រៀមខ្លួនយកព័ត៌មានដើម្បីពិចារណាណាព្រោះបរិបត្តិនៅការបោះឆ្នោតពេលនេះគឺជាបរិបត្តិមួយស្ងៀមស្ងាត់ហើយជាបរិបត្តិមួយបរិស្ថាននយោបាយមួយសង្គមមួយដែលមិនអនុញ្ញាតឲ្យអ្នកបោះឆ្នោតជូនទៅដល់អ្នកបោះឆ្នោតនៅសេរីភាពនៅយកឱកាសដើម្បីបញ្ចេញឆន្ទៈរបស់ខ្លួនទេដូច្នេះមិនអីអើយមកចាប់ពីថ្ងៃបោះចាប់លោកចាំងពីថ្ងៃដែលចាប់មន្ត្រីរបស់អាត់ហុកម្លេះដែលថ្ងៃដែលរំលាយប្រព័ន្ធព័ត៌មានលេខគណៈបក្សសង្គ្រោះជាតិឥឡូវពួកយើងខ្ញុំអត់នៅក្នុងបន្ទុកយ៉ាងម៉េចក្រៅតែពីដាក់បន្ទុកថាមិនត្រូវមិនយុត្តិធម៌មិនត្រឹមត្រូវតាមគោលការណ៍ប្រជាធិបតេយ្យបាទដូចជាអ្នកមីងឮទេដូចជាដាច់ហើយឮចាបាទបាទអញ្ចឹងចប់ហើយអ្ហ៎អ្នកមីងឮទេឮឮបាទឮទេអ្នកមីងបាទបាទបាទណែមីងចប់ប្រសាសន៍នៅឬក៏នៅបន្តទៀតអូខេឥឡូវកុមារចាក់ចេញទៅទីណាពីព្រោះខ្ញុំចង់ចូលរួមបន្ថែមជាមួយនឹងសំណួរប្អូនស្រីបតីសានមិនដឹងជាស្រីឬប្រុសទេព្រោះឃើញថារូបស្រីថាស្រីទៅចុះបាទព្រោះរូបស្អាតពេកយ៉ាងណែអាចជា account คล้ายๆក៏មិនថាដឹងប៉ុន្តែសំណួរល្អតែគាត់ណែមីងបានបកស្រាយយ៉ាងក្បោះក្បាយល្អហើយខ្ញុំសូមគាំទ្រនឹងពេញចិត្តនៅចម្លើយរបស់អ្នកមីងសំណួររបស់គាត់នេះខ្ញុំសូមបន្ថែមដើម្បីព្រោះដែលអ្នកមីងគាត់ជាអនុប្រធានគណៈបកនិងជាមេដឹកនាំនយោបាយការទូតរបស់គណៈបកសង្គមជាតិគឺជាសម្ដីផ្លូវការឯចំណែកខ្ញុំគឺជាគណិតទស្សនៈទេតែខ្ញុំចូលរួមចំណែកត្រង់សំណួរទី1គាត់សួរថាតើច្បាស់ទេថាសហគមន៍អន្តរជាតិនឹងមិនទទួលស្គាល់រដ្ឋាភិបាលហើយរដ្ឋាភិបាលខុសច្បាប់ច្បាស់ 100%ដោយហេតុផល3យ៉ាងសំខាន់សំខាន់ទី1នៅលើពិភពលោកយើងនេះអត់មាននរណាធំជាងអង្គការសហប្រជាជាតិទេណាអង្គការសហប្រជាជាតិជាពិសេសតំណាងអ្នកស្រីរ៉ូណាស្មីតនិងមន្ត្រីសិទ្ធិមនុស្សក្រមអ្នកច្បាប់របស់អង្គការសហប្រជាជាតិគ្រប់ច្រកលហកទាំងអស់បានចេញសេចក្តីថ្លែងការណ៍ឲ្យថាការបោះឆ្នោតបុណ្យបោះឆ្នោតនៅថ្ងៃទី29កក្កដានេះគឺខ្លែងខ្លាយ
បើការបោះឆ្នោតនោះខ្លាំងខ្លាយមានន័យថាមិនទទួលស្គាល់បើមិនទទួលស្គាល់មានន័យថាវាខុសច្បាប់ទៅហើយចំណុចទី1ចំណុចទី2គឺសហគមន៍អឺរ៉ុបនិង IPU ក៏ថ្លែងដូចអង្គការសហប្រជាជាតិចំណុចទី3បើសូម្បីតែជប៉ុនដែលគ្រប់គ្រងផ្នែកបច្ចេកទេសទៅលើកោជោបនោះក៏ប្រឆាំងទៅនឹងបុណ្យរបស់ឆ្នោតនឹងដែរដោយថ្លែងតំណែងរបស់ខ្លួននៅអង្គការសហប្រជាជាតិដោយសម្ដែងការព្រួយបារម្ភនិងស្នើឲ្យភាគីជួបជជែកពាក្យការទូតតកណាគឺសម្ដែងការព្រួយបារម្ភនិងឲ្យភាគីជួបជជែកមានន័យថាជប៉ុនមិនគ្រប់គ្រងការបោះឆ្នោតនឹងទីអានឹងខ្ញុំបញ្ជាក់ទៅវត្តីហើយចំណុចទី1គឺ 100% ឲ្យតែយើងដេកផ្ទះរៀមដៃស្អាតអានឹងគឺយើងឈ្នះហើយឈ្នះនេះមិនសំដៅលើកម្មអីទេគេយកតបទៅគឺឈ្នះនឹង5ដំណាក់កាលដូចដែលខ្ញុំបានលើកនៅក្នុងប្រធានបទនេះហើយសំណួររបស់គាត់ទី2ថាតើនៃសំណួរទី2របស់គាត់គាត់ចង់សួរមិនទេខ្ញុំភ្លេចតែតាមខ្ញុំចាំបានគាត់សួរថាតើនៃសហគមន៍អន្តរជាតិហេតុអ្វីបានជាមិនផ្ដាច់នៃមិនទទួលស្គាល់រដ្ឋាភិបាលភ្លាមភ្លាមតែម្ដងទៅក្រោយពេលរំលាយគណៈបក្សប្រជាជាតិមិនទាន់ទេពីព្រោះរដ្ឋាភិបាលរំលាយគណៈបក្សប្រជាជាតិមានន័យថាវាគ្រាន់តែខុសច្បាប់បើមួយពាក់កណ្ដាលប៉ុន្តែរដ្ឋាភិបាលប្រសូតចេញអំពីការបោះឆ្នោតតែប៉ុណ្ណោះរដ្ឋាភិបាលនឹងខុសច្បាប់ទាំងស្រុងនៅពេលណាដែលធ្វើបុណ្យបោះឆ្នោតដែលពិភពលោកមិនទទួលស្គាល់បាទអានេះគឺជាចំណុចបន្ថែមដែលខ្ញុំចង់បន្ថែមសម្រាប់សានវតីនឹងបាទឥឡូវនេះណាមីងនៅទីនេះក៏ឡើយឬក៏យ៉ាងម៉េចខ្ញុំដូចជាដាច់ហើយបាទដូចជាដាច់ហើយបាទដូចជាដាក់ហើយមកម្ដងទៀតដើម្បីឲ្យខ្ញុំហាយមកម្ដងទៀតដើម្បីខ្ញុំទូរស័ព្ទទៅម្ដងទៀតបាទដូចជាដាច់ហើយវាយុវជនគម្រាមចាប់ដាក់គុកគាត់និយាយថា UN ថ្លែងគាត់សួរខ្ញុំខ្ញុំឆ្លើយបានបាទ UN ថ្លែងពេលណាឯណាសេចក្តីថ្លែងការណ៍របស់មហាសន្និបាតអង្គការសហប្រជាជាតិបាទអានឹងខ្ញុំអត់ដឹងថ្ងៃខែទេប៉ុន្តែទៅសួរអ្នកនាំពាក្យរដ្ឋាភិបាលតើអង្គការសហប្រជាជាតិម៉េចមានថ្លែងដែរឬអត់ចំពោះស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាតើលោកស្រីរ៉ូណាស្មីតដែលយើងមិនហៅថាជាតំណាងរបស់អង្គការសហប្រជាជាតិទេមែនទេអានេះយើងសួរចឹងបាទតើជប៉ុនមិនបានថ្លែងទេមែនទេឥឡូវបើសិនជាវិរៈសេមគម្រាមចាប់ដាក់គុកគាត់សួរថាអង្គការសហប្រជាជាតិថ្លែងនៅពេលណាអានឹងតើគាត់គ្រប់គ្រងសេចក្តីថ្លែងការណ៍ឬក៏គ្រាន់តែចង់សួរឲ្យតែយើងឆ្លើយរាល់ថ្ងៃខែបើសិនជាគាត់គ្រប់គ្រងសេចក្តីថ្លែងការណ៍នោះថាអង្គការសហប្រជាជាតិពិតជាមិនទទួលស្គាល់មែនបើសិនជាគាត់រកឃើញអាសេចក្តីថ្លែងការណ៍ហ្នឹងគាត់តើគាត់នឹងទៅប្រឆាំងជាមួយរដ្ឋាភិបាលដែរអត់បើអញ្ចឹងយើងមិនបាច់ទេចំណុចចាប់អារម្មណ៍អីទេប៉ុន្តែខ្ញុំគ្រាន់តែឆ្លើយថាអញ្ចេះខ្ញុំថាចេញពីដំណងណាបាទតែប៉ុណ្ណឹងទេអត្តបទអង្គការសហប្រជាជាតិសេចក្តីថ្លែងការណ៍របស់អង្គការសហប្រជាជាតិរបស់រ៉ូណាស្មីតគឺថ្លែងប្រមាណទំព័រហ្នឹងមានតែ fresh new ឯតតកទេដែលអត់ចុះផ្សាយនរណានរណាក៏គេចុះផ្សាយដែរបាទហើយបើសិនជាឲ្យខ្ញុំលើកយកនៅពេលនេះគឺអត់មានទេគឺត្រូវស្រាវជ្រាវដោយខ្លួនឯងទៅចេញពីបន្ទុកតតកចេញពីបន្ទុក fresh new ចេញពីសារព័ត៌មានបកគុំនេះដែលឃុំខាំងដល់ដងនឹងទៅអានឹងគឺយើងរកឃើញហើយ
បាទហើយនេតិកសួរខ្ញុំតើជប៉ុនថ្លៃនៅពេលណាជប៉ុនថ្លៃនៅសឺណែវពិតខ្ញុំអត់មានវីដេអូនឹងទេទៅស្រាវជ្រាវរកខ្លួនឯងហើយបើចង់បញ្ជាក់ច្បាស់ទេយើងទៅស្រាវជ្រាវខ្លួនឯងមានចំណុចខ្លះយើងកុំនៅក្នុងដងពេកបាទយើងចេញពីដងខ្លះមកបាទបើចេញពីដងឃើញហើយបាទអង្គការសហជីវជាតិគេថ្លែងប្រមាណថាការបោះឆ្នោតអ្នកសេរ៉ូណាស្មីតណាគ្រប់ព័ត៌មានទាំងអស់គេថាគេចុះផ្សាយថាការបោះឆ្នោតនឹងគឺវាខ្លែងខ្លាយចប់តែប៉ុណ្ណឹងបើ IPU ក៏ថាខ្លែងខ្លាយបាទជប៉ុនក៏ថាខ្លែងខ្លាយគ្រាន់ជប៉ុនអត់ថាចំទេជប៉ុនស្នើឲ្យភាគីទាំងសងខាងរកដំណោះស្រាយបាទហើយជប៉ុនព្រួយបារម្ភអំពីស្ថានភាពរំលាយគណៈបកប្រឆាំងដ៏ធំមួយនិងការចាប់លោកកឹមសុខារៈគុកបាទហើយបើសិនជាចំណុចនឹងរមមិនឃើញទេអានឹងសំនឹងគ្រប់គ្រងគណៈបកប្រជាជនហើយខ្ញុំអត់មានអ្វីទៅបញ្យលសัตว์គោបានទេបាទសូមទោសបញ្យលបានមនុស្សនេះណាបើថាទៅជាគោហើយអានឹងអត់បានទេឬក៏ទៅថាខួរក្បាលនេះហើយគេនិយាយមកមិនគឺអញ្ចឹងហើយទៅស្រាវជ្រាវឬខ្លួនឯងមើលទៅហើយបើសិនជាឃើញរឿងបើយើងឃើញការពិតមែនគឺយើងចាក់ចេញអំពីគណៈបករបបផ្ដាច់ការកុម្មុយនីសដែលពាក់ស្រោមប្រជាធិបតេយ្យនឹងទៅបាទសំទោសមិនដឹងជាអ្នកមីងគាត់តែនៅទីនេះដដែលឬក៏គាត់ចាក់ចេញទៅទីណាដាច់សេវាឬក៏អស់ថ្មទូរស័ព្ទបាទហើយខ្ញុំរងចាំមើលឈ្មោះគាត់ដែរអត់ឃើញទេបាទអ្នកមីងបើសិនជានៅទីនេះទេសូមអញ្ជើញជួយហាយមកម្ដងទៀតមកបាទខ្ញុំខលទៅទៀតឬក៏ណែវតីសានបាទអរគុណឬក៏បើអស់ណែយោបល់ហើយគោមិនអីដែរបាទខ្ញុំនៅបន្តជាមួយប្រិយមិត្តរយៈពេល15នាទីទៀតបើសិនជាប្រិយមិត្តមានសំណួរចម្លើយយ៉ាងណាសូមមេត្តានេះមកបាទព្រោះណែអំបញ្ញមិននេះគឺយើងបានស្ដាប់បានក្បោះក្បាយនៅណែប្រសាសន៍របស់លោកស្រីមូសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិនិងមានទូនីតិធំទៅលើកិច្ចការបរទេសហើយអ្នកស្រីបានដើរធ្វើដំណើរឆ្ងាយចេញពីប្រទេសកម្ពុជាជុំវិញផែនដីដើម្បីស្វែងរកដំណោះស្រាយបុព្វហេតុជាតិមាតុភូមិកម្ពុជាសេរីភាពលទ្ធិប្រជាធិបតេយ្យបាទបាទអញ្ចឹងប្រិយមិត្តបើសិនជាមានសំណួរសូមលោកគ្រូកោចោបគេហៅថាអាចារ្យប៉ុនអាចារ្យប៉ុនអាចារ្យប៉ុនបាទព្រោះអាការប៉ុនបោះឆ្នោតនឹងវាប៉ុនអញ្ចឹងកោចោបអាចារ្យណាអត់បោះឆ្នោតទឹះក្បាលល្អបាទអត់បោះឆ្នោតមានទឹះក្បាលពីណាអ្នកនិយាយគឺជាគោនេះគោណាចេះនិយាយណាគោចេះតែអមហ្នឹងដើម្បីជាតិខ្មែរ please teacher go on your topic បាទឥឡូវនេះគឺប្រធានបទយើងក៏ណែប្រិយមិត្តប្រធានបទយើងកំពុងតែនិយាយហើយគឺចំណុចទី3ព្រោះរបៀបវរៈយើងនៅចំណុចទី3គឺបញ្ហាផ្សេងផ្សេងនិងសំណួរចម្លើយបាទបញ្ហាផ្សេងផ្សេងនិងសំណួរចម្លើយលោកឯងស្គាល់ក្រុមប្រឹក្សាទេអង្គការសហប្រជាជាតិគេមានភាគីគេផ្សេងណាបាទវរៈសេនគម្រាមចាប់ដាក់គុកអង្គការសហប្រជាជាតិក្រុមប្រឹក្សាអង្គការសហប្រជាជាតិនឹងគឺកងទ័ពមហាអំណាចគេនិយាយអំពីកងទ័ពបាទវាមានអង្គការបាទសំទុះប្រិយមិត្តដូចជាដាច់អ៊ីនធឺណិតបាទអ៊ីនធឺណិតតាក់តាក់ខ្ញុំបើសិនជាយ៉ាងណាបាទបើសិនជាដាច់និយាយទៅដាច់ទូសុំមេតាខន្តេភ័យទូទៅចុះបាទពាក្យតអង្គការសហប្រជាជាតិនោះទេហេតុអីបានឲ្យតែនិយាយអញ្ចឹងអត់ដាច់បាទប្រំពយល់ដល់ពីដាច់ហ្នឹងមកចាំប្រិយមិត្តសំទុះបាទមូលហេតុអីបាទគូចេះព្រោះទេមូលហេតុអីនេះបាទប្រិយមិត្តដាច់អ៊ីនធឺណិតបាទដាច់ជាប់មិនដឹងជា
ទេអ៊ីនធឺណិតពេញតើបាទហេតុអីមិនជាដាច់អាចារ្យប៊ុនបោះឆ្នោតកោជោបអាចារ្យប៊ុនបោះឆ្នោតបាទយើងនិយាយទៅដាច់ផងជាប់ផងទៅបាទអឺអង្គការសហជីវជាតិមិនមែនវាទាំងអស់ទេបើវាទាំងអស់ហ្នឹងវាដូចជារូបភាពវាធំហ៎វាមានផ្នែកសិទ្ធិមនុស្សបាទវាមានផ្នែកកងទ័ពណែដូចជាអង្គក្រមប្រឹក្សាហ្នឹងគេហៅថាផ្នែកកងទ័ពវាមានផ្នែកវប្បធម៌ដូច UNESCO ដែលយើងដាក់ប្រាសាទអង្គរនៅប្រាសាទអង្គរវត្តប្រាសាទព្រះវិហារប្រាសាទសម្បូរព្រៃគុកអីហ្នឹងចូលទៅក្នុងហ្នឹងអាហ្នឹងក៏អង្គការសហជីវជាតិដែរណាអាហ្នឹងគឺគេហៅថា UNESCO វាមានផ្នែកម្ហូបអាហារវាមានផ្នែកស្បៀងអាហារវាមានផ្នែកនៃអឺសុទ្ធតែគេហៅថាជាអង្គការសហជីវជាតិមិនមែនមានន័យថាមិនមែនជាអង្គការសហជីវជាតិទេណាអញ្ចឹងអង្គការសហជីវជាតិដែលពាក់ព័ន្ធជាមួយនឹងលោកស្រីរ៉ូណាស្មីតហ្នឹងគឺសិទ្ធិមនុស្សបាទគេមិនឯចំណែកក្រុមប្រឹក្សាអង្គការសហជីវជាតិដែលយើងនិយាយហ្នឹងគឺសម្រាប់តែប្រទេសដែលមានសង្គ្រាមទេបាទហើយសម្រាប់ប្រទេសសិទ្ធិមនុស្សគឺគេប្រើដូចស្ថាប័នលោកស្រីរ៉ូណាស្មីតនឹងឯងបាទប្រិយមិត្តខ្ញុំចង់មើលអ៊ីនធឺណិតតិចបាទខ្ញុំអាវាជាប់ដាច់ជាប់ដាច់សំទុះបាទបអស៊ីណេបាទស៊ីណេគាត់ឥឡូវនេះគាត់ចេញពីគណៈបកជួងហើយអឺស៊ីម៉ាប់ថូរៀមដៃស្អាតល្អខ្ញុំសូមសួរលោករឿងអឺខ្ញុំសូមសួរលោករឿងអឺប៉ុលហំតើគាត់ជាជនបង្កប់មែនអឺអគុយងងឡាយបាទគាត់សួរថាដាច់អបាញ់មិញសូមទោសបាទគុយងងឡាយគាត់សួរថាខ្ញុំសួរថាលោកប៉ុលហំគឺជាជនបង្កប់មែនទេបាទសំណួរនេះគឺគេហៅថានៃសំណួរសរសៃប្រសាទអញ្ចឹងយើងមិនបាច់ឆ្លើយទេព្រោះយើងត្រូវយកទៅប៉ែតបាទដូចជាគុយងយហ្នឹងគឺយើងយកទៅប៉ែតហើយបាទយើងមិនអាចឆ្លើយយើងមិនអាចឆ្លើយមនុស្សផ្សាយផ្សាតគឺយើងត្រូវយកទៅប៉ែតហើយបាទអាទូសំដូរកន្លែងមើលក្រៃលោកអ៊ីនធឺណិតជាប់ប្រចាំបាទសំដូរកន្លែងហេតុអីបានវាដាច់បាទប្រិយមិត្តមកទីនេះសង្ឃឹមថាមិនអ៊ីនធឺណិតដាច់ទៅចុះបាទសង្ឃឹមថាអ៊ីនធឺណិតមិនដាច់ដាច់ទៀតបាទមួយទៀតលោកបើអន្តរជាតិប្រកាសមិនទទួលស្គាល់ហើយថាត្រូវមានសំណួរមិនមែនទេវតីអាចបានតាមដានបាទចលនាម្រាមដៃដៃស្អាតគឺមុនពេលបោះឆ្នោតក្រោយបុណ្យបោះឆ្នោតគឺយុទ្ធនាការមិនទទួលស្គាល់ឲ្យពិភពលោកមិនទទួលស្គាល់រដ្ឋាភិបាលដែលកើតចេញពីបុណ្យបោះឆ្នោតបាទអាមិនទៅចូលរួមប៉ុនទេប៉ុនសម្រាប់តែបងប្អូនគេទេយើងអ្នកសាច់យើងមិនមែនសាច់ញាតិរបស់គណៈបកប្រជាជនទេដូច្នេះយើងមិនបាច់ទៅចូលប៉ុនទេបាទទុកឲ្យគណៈបកប្រជាជនគេទៅយកកយកលុយទៅចូលទៅយើងគណៈបកសង្គ្រោះជាតិនឹងទៅទៅអីប៉ុនស្ម័គ្រចិត្តទៅប៉ុនមានណាត្រូវបង្ខំដូចការដូចអីចឹងការបោះឆ្នោតប៉ុនបោះឆ្នោតនឹងទុកឲ្យគណៈបកប្រជាជនគេទៅម្នាក់ឯងបានហើយរឿងសុភ័ណ្ឌយុវជនគម្រាមចាប់ដាក់គុកបាទបកលោកឯងរលាយហើយណែនៅខំប្រឹងអីទៀតបកអាយ៉ងយួនយើងនឹងកាន់អំណាចជារហូតណារឿងសុភ័ណ្ឌលើដោឈ្មោះដាក់វចនានុក្រមពិតប្រាកដហើយបាទសក់ដូចទើបចេញពីព្រៃសអឺលោកគ្រូវិសព្រៃសមានស្តង់ដាសក់ទៀតបាទព្រៃសដូចខ្ញុំចឹងបលិសទាត់៣ជើងហ្នឹងចន់គីមលោកគ្រូអាចារ្យប៊ុនកោជោបព្រៃជំិតណែសុខុមវត្តវត្តនៈវិរៈសេមគឺជា
គឺស្មារតីដកសពអីសានលោកគ្រូកិត្តិយសដល់ហើយវរៈសែមកង្កែបហើយវរៈសែមកូនសិស្សល្អបាទនិយាយខ្លីគឺដេកផ្ទះល្អ MT Photoshop បាទប្រិយមិត្តមានសំណួរតទៀតមួយទៀតលោកគ្រូខ្ញុំឆ្លើយរួចហើយបាទហេតុអ្វីបានមកជាប់នេះពូកែបកស្រាយបានល្អណាស់សូមសរសើរលោកប្អូនសិនកន្ធជា Patrick Song បាទសៀនកិតឆាបាទឈ្មោះគាត់អញ្ចឹង network អត់ល្អបាទអត់ល្អដាច់ដាច់ខ្ញុំមិនដឹងថាមូលហេតុដែរបាទអ៊ីនធឺណិតដាច់ដាច់សំទោសប្រិយមិត្តខ្ញុំយល់រៀមដៃស្អាតសាក់សៃរស់បុនបោះឆ្នោតសាច់ញាតបាទតែសាច់ញាតគណៈបកប្រជាជននឹងយួនទៅបានហើយយើងមានអីទៅជាប់សាច់ញាតជាមួយគណៈបកប្រជាជនបុនហ្នឹងបុនគេធ្វើបុនតែគេទៅបើបុនហ្នឹងយើងដឹងហើយបុនវាគេហៅទៅបាទនងសេងហួតបាទចុះបើសិនគេកុំបើកុំប៉ុន្តែកុំទៅបោះឆ្នោតបាទបាទបើសិនពាកបើមួយលានក៏បានដែរមិនចេះចប់ទេណែបើមួយលានក៏បានដែរបើគេយកយើងទៅកាត់ពងស្ងោស៊ីអានឹងក៏បានដែរអញ្ចឹងបានជាកុំបើកុំប៉ុន្តែកុំទៅបាទកុំទៅបោះឆ្នោតដេកផ្ទះឈ្នះឯងប៊ុនលៀកនីបាទប្រជាតែប្រព័ន្ធអ៊ីនធឺណិតរអាក់រអួលដូច្នេះយើងមិនអាចបន្តទៅទៀតបានទេមិនដឹងថា